بسم الله الرحمن الرحيم. الحمد لله عظيم الإحسان، واسع الفضل والجود والامتنان، وأشهد أن لا إله إلا الله وحده لا شريك له تعظيما لشأنه، وأشهد أن محمدا عبده ورسوله الداعي إلى رضوانه، فصلوات الله وسلامه عليه وعلى آله الطاهرين وصحبه الطيبين ومن تبعهم بإحسان إلى يوم الدين. أما بعد، تنتون بامبو مسلمين دان مسلمات، السلام عليكم ورحمة الله وبركاته. وعليكم السلام ورحمة الله وبركاته. قال الله تعالى: أعوذ بالله من الشيطان الرجيم، اقترب للناس حسابهم وهم في غفلة معرضون. من إتها جبوه من هلوك كا جمنوم جمليه ربح بوكي جدبان مقدال هاي ខណៈដែលពួកគេស្ថិតក្នុងភាពប្រងើយកន្តើយមានន័យថាពួកគេងាកចេញអំពីការដាស់តឿនព្រមានទាំងនោះជានៅក្នុងអាយ៉ានេះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានដាស់ព្រមានទៅចំពោះខ្ញុំរបស់គាត់ដើម្បីឲ្យពួកគេមានការភ្ញាក់រលឹកនិងយកចិត្តទុកដាក់ត្រៀមលក្ខណៈនៅក្នុងការធ្វើអាម៉ាល់អ៊ីបាដាចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាឡាដោយសារអាឡាម៉ាត់ថ្ងៃគីយ៉ាម៉ាត់បានជិតមកដល់យ៉ាក៏ប៉ុន្តែអ្វីដែលជាអកុសលមនុស្សភាគច្រើនពួកគេស្ថិតនៅក្នុងភាពប្រងើយកន្តើយដោយពួកគេមិនបានត្រៀមលក្ខណៈឬក៏មិនបានខិតខំប្រឹងប្រែងអនុវត្តអាម៉ាល់តាអត់ទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាឡាឬក៏ត្រៀមលក្ខណៈសម្រាប់ថ្ងៃនេះទេអញ្ចឹងទូនទួនដែរបងប្អូនមូស្លីមីនមូស្លីម៉ាទាំងអស់នៅក្នុងយប់នេះដែរអ៊ីនសាអល់ឡោះមុននឹងចាប់ផ្ដើមកម្មវិធីការបកស្រាយហុកមរបស់ទូនទួនរបស់យើងតកតងទៅនឹងប្រធានបទដែលនិយាយអំពីអាស្រាតសាហឬក៏អាឡាម៉ាត់សញ្ញាអាឡាម៉ាត់ថ្ងៃគីយ៉ាម៉ាត់សញ្ញាទូចទូចដែលទូនទួនរបស់យើងបានបកស្រាយកន្លងមកដូច្នេះយប់នេះដែរអ៊ីនសាអល់ឡោះយើងនឹងធ្វើការបន្តបកស្រាយតកតងទៅនឹងអាឡាម៉ាត់មួយចំនួនផ្សេងទៀតអាឡាម៉ាត់ថ្ងៃគីយ៉ាម៉ាត់យ៉ាចឹងមុននឹងចាប់តាមកម្មវិធីអ៊ីនសាអល់ឡោះលិនសូមរំលឹកសារជាថ្មីថ្ងៃនេះដែរគឺនៅក្នុងយប់នេះដែរគឺយើងមានវាគ្មិនរបស់យើងចំនួន2នាក់យាដោយទួនរំលីគាត់មិនបានគាត់សូមអធិស្ឋានមិនបានចូលរួមនៅក្នុងយប់នេះយាអញ្ចឹងនៅក្នុងយប់នេះយើងមានទួនម៉ាសាអល់ឡោះមហាម៉ាត់យ៉ាកូបយ៉ាកូបមហាម៉ាត់ហ្សេនគាត់នៅឯខេត្តបូសាត់យ៉ាកូបយាសាឡាមអាឡៃគុំរ៉ាហ្មាតុលឡោះយ៉ាកូបអរគុណសាឡាមរ៉ាហ្មាតុលឡោះយ៉ាអបកាដៃសុខសប្បាយទួយគូសំលេងអ៊ីនធឺណិតអីមិនដែរថ្ងៃនេះអ៊ីនសាអល់ឡោះអាលហាំឌូលឡាអរអីទេយ៉ារលូនអ៊ីនសាអល់ឡោះរលូនអាលហាំឌូលឡាធាតអាកាសនេះសាឡាស់ដែរថ្ងៃនេះយ៉ាអលហាំឌូលឡាអរអីទេខាងទួនអីទេខាងទួនយ៉ាអលហាំឌូលឡាដូចទួនបានលឺសំលេងអញ្ចឹងហើយបើថាច្បាស់ច្បាស់ហើយបើថាអត់ទេដឹងមិនសូវស្រួលទៀតហើយចេញចូលដូចមុនទៀតហើយយ៉ាខ្លាចទូនទី2របស់យើងវាគ្មិនទី2របស់យើងគឺទូនអាប់ឌុលឡោះអ៊ីស្ម៉ាអ៊ីលម៉ាសាអល់ឡោះគាត់ឥឡូវកំពុងតែស្ថិតនៅក្នុងខេត្តតាកែវយ៉ា
យាខេតចាស់ជាងគេខេតតាកែវយាអញ្ចឹងណាអាសៀអាប់ដុលឡោះសាឡាមអាឡៃគុមរ៉ាហ្មាតុលឡោះទូនអាប់ដុលឡោះសាឡាមអាឡៃគុមអូអលឡាហ៊ីយាឈ្មោះអាប់ដុលឡោះអលឡាហ៊ីទេសាឡាមអាឡៃគុមទូនអាប់ដុលឡោះលឿនដូនលឿនអលហាំឌុលឡាយាទូនអាប់ដុលឡោះសាឡាមអាឡៃគុមអត់លើទេខាងគាត់អត់ឡូវយ៉ាអិនសាអល់ឡោះទទួលទទួលយ៉ាលឿនដូនលឿខាងខាងលិតនេះលឺទួនអត់លឺតើលឺទួនអាប់ដុលឡោះប៉ិនខ្ញុំសួរទៅទួនអាប់ដុលឡោះអឺទួនលឿនសាឡំងប៉ិនអឺខាងខាងយើងលឺសេអាកូបលឺដែរលឺលឺច្បាស់អន្តរជាតិមកលឺច្បាស់យ៉ាយ៉ាយ៉ាអលហាំឌូលីលឡោះប៉ិនទួនអាប់ដុលឡោះបែបជាអត់សូវលឺទេតាមយ៉ាយ៉ាអឺឆ្លើយដូនលឺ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 ប៉ុន្តែទួនអត់លឺតាមនិយាយទេទួនអឺលឺដែរលឺដែររូបភាពដូចជាអឺអត់មានបញ្ហាទេប៉ុន្តែបើប្រហែលជាមានបញ្ហាសម្លេងទួនអាប់ដុលឡោះឮសម្លេងអត់ទួនអាប់ដុលឡោះលឺតានទួនលឺអលហាំឌូលីលឡាយ៉ាហាំឌូលីលឡាយ៉ាចឹងដូចដូចលានបានសាកល្បងមុនយើងចាប់ផ្ដើមការបកស្រាយហុកគំរបស់យើងអឺហ្នឹងហើយលានបានសួរទូយ៉ាកូបសាកសម្លេងរបស់គាត់ហាំឌូលីលឡាសម្លេងរបស់គាត់ច្បាស់ល្អតែបញ្ហាទូនអាប់ដុលឡោះខ្ញុំសួរទៅពីរបីដងដូចអត់សូវឮឆ្លើយមកវិញឥឡូវឮទៅទូនដុលឡោះបែបប្រាប់ទូនដុលឡោះយ៉ាទូនអាប់ដុលឡោះយ៉ាទូនអាប់ដុលឡោះអិនសាអល់ឡោះយ៉ាអ៊ីនធឺណិតដូចគាត់ដឹងថ្ងៃអញ្ចឹងដល់ពេលថ្ងៃណាឡាយគាត់ដូចថាចង់រឿងដូចខាងលិននេះ Wi-Fi ហ្នឹងគឺដេកទៀតហើយយ៉ាអានេះ share Wi-Fi ផ្សេងទេអរគុណច្រើនអ៊ីនសាអល់ឡោះទោះយ៉ាងណាក៏ដោយសង្ឃឹមថាយើងអរគ្នានឹងព្យាយាមនឹងអត់ធ្មត់និង sabar ណាទៅលើបញ្ហាទាំងអស់នេះធម្មតាទេអ្វីសំខាន់គឺយើងអ៊ីនសាអល់ឡោះព្យាយាមណានឹងតាមដានទាំងអស់គ្នានៅក្នុងការរៀនសូត្ររំលឹកគ្នាទៅវិញទៅមកតកតងទៅនឹងអ្វីដែលធ្វើឲ្យយើងទាំងអស់គ្នាតកគ្រប់បញ្ជិតខ្លួនទៅចំពោះអល់ឡោះសុបហានាហ៊ូវតាឡាតាមរយៈស្វែងយល់ដឹងអំពីចំណេះដឹងហុកគមរបស់អល់ឡោះសុបហានាហ៊ូវតាឡាជាពិសេសគឺតកតងទៅនឹងអាសរតសាអាឡាម៉ាត់អាឡាម៉ាត់សញ្ញាសញ្ញាដែលបង្ហាញបញ្ជាក់ថាថ្ងៃគីយ៉ាម៉ាត់វាជិតមកដល់ដោយដែលនៅពីយើងសល្លឡោះអាឡីវសាឡាំថានៅពេលដែលសញ្ញាសញ្ញាទាំងអស់នេះវាកើតឡើងមានន័យថាវាគឺជាអូគូបាវាគឺជាតនកម្មដែលអល់ឡោះសុបហានាហ៊ូវតាអាឡាទម្លាក់មកដោយចំពោះមុជតាមៈសហគមន៍ឬក៏នៅលើផែនដីនេះដើម្បីឲ្យពួកគេមានការគឺជាតនកម្មដែលអល់ឡោះសុបហានាហ៊ូវតាអាឡាវិលត្រឡប់ទៅចំពោះមុជតានឹងអត្តមសុខដើម្បីពួកគេតអត់ទៅចំពោះអល់ឡោះសុបហានាហ៊ូវតាអាឡានឹងធ្វើការតោបាត់វិលត្រឡប់ទៅរកអល់ឡោះសុបហានាហ៊ូវតាអាឡាវិញយ៉ាស៊ីយ៉ាតចេញត្រាគុនសូមអធិស្ឋានទូនយ៉ាកូបយ៉ាជាណាស់កូនកូនគាត់ចូលមកយ៉ាក្នុងបន្ទប់អញ្ចឹងសូមមកអធិស្ឋានបងប្អូនមូស្លីមទាំងមូស្លីមទាំងអស់ដើម្បីកុំឲ្យខាតពេលវេលាលន់សូម
ចូលទៅដល់ប្រធានបទរបស់យើងដែលយើងនឹងជួបជាមួយនឹងវាគ្មិនរបស់យើងទី1នៅក្នុងជួបនេះគឺទួនមហាទួនយ៉ាកូបមហាម៉ាត់ហ្សេនដែលគាត់ស្ថិតនៅក្នុងខេត្តពោធិ៍សាត់គាត់នឹងចូលរួមបកស្រាយដើម្បីកុំឲ្យខាតពេលវេលានឹងសូមអាឡាម៉ាត់ថ្ងៃគីយ៉ាម៉ាត់តូចតូចដែលបានកើតឡើងហើយកំពុងតែបន្តកើតឡើងនៅក្នុងពេលបច្ចុប្បន្ននឹងថ្ងៃខាងមុខដូច្នេះលិនសូមប្រគល់ឲ្យទូនយ៉ាកូបសូមអញ្ជើញទូនយ៉ាកូបហ្វលីតហ្វតលម៉ាស្គូរ៉ានម៉ាជូរ៉ាបិស្មិលឡាហិររ៉ហ្មានិររ៉ហ៊ីមអលហាំឌូលីឡាហិរ៉ាប់បិលអាឡាមីនវ៉ាសសឡាតវ៉ាសឡាមអាឡាខ ير ខលកិលឡា نبينا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله وبركاته السلام الحمد لله جدًا بوم تنسوم أكون دالانتون أبو بكر محمد دالقات جيني أسمراب سمرول نقنون كامبيتي ني هاي قو جي أبي كمن فاق داي نقنون كامبيتي جوك ني ហើយក៏សូមអរគុណដល់អង្គទួនអាប់ដុលឡាដែលក៏បានចំណាយពេលវេលាជាវេកមិនសម្រាប់កម្មវិធីនេះដែរហើយក៏សូមថ្លែងអរគុណដល់អង្គទួនរ៉ាម៉ាលីដែលក៏បានជួយចាត់ចែងនិងសម្របសម្រួលខាងបច្ចេកទេសណាចាគាត់ជួយសម្រួលដល់យើងខ្ញុំទាំងអស់គ្នាបើទោះបីជាគាត់អវត្តមាននៅក្នុងពេលនេះក៏ដោយហើយក៏លានអត់ផ្លេចអរគុណទៅចំពោះមីមីអោងអោងមីមីបងប្អូននិងមេមីទាំងអស់ដែលកំពុងតែតាមដាននៅក្នុងយុគនេះផងដែរអលហាំឌូលីឡាយើងដឹងហើយថាមានសញ្ញាមួយចំនួនបង្ហាញថាជិតដល់ថ្ងៃកិយាមៈនោះគឺសញ្ញាតូចតូចហើយឯសញ្ញាធំធំគឺអត់តាន់ចេញមកទេឯសញ្ញាតូចតូចគឺបានចេញរួចខ្លះមកហើយហើយក៏វានឹងបន្តកើតឡើងបន្តចេញតទៅទៀតមានច្រើនអញ្ចឹងក្នុងយុគនេះលន់សូមលើកយកសញ្ញាទាំងអស់នោះមួយចំនួនមកបង្ហាញនោះគឺទី1ពាក់ព័ន្ធទៅនឹង river ទីលុយកាព្រោះអាហ្នឹងវាជាវាបង្ហាញថាជិតដល់ថ្ងៃកិយាមាពេលណាដែល river ឬក៏ទីលុយកាផុសផុលរីកសុះសាយនៅក្នុងសង្គមរបស់យើងនឹងបង្ហាញថាជិតដល់ថ្ងៃកិយាមាទៅហើយนบีศ็อลลัลลอฮุอะลัยฮิวะซัลลัมបានប្រាប់នៅក្នុងហាឌីសមួយហាឌីសអ៊ីបនីមសអូដរ៉ាឌីយ៉ាឡោះអានអានននប៊ីศ็อลลัลลอฮุอะลัยฮิวะซัลลัมកលបៃណយ៉ាដៃសាអាយ៉ាបហរុលរីបាអលហាឌីសមានន័យថាអំពីអ៊ីបនុអាបាសរ៉ាឌីយ៉ាអ៊ីបនមសអូដរ៉ាឌីយ៉ាឡោះអានអំពីនប៊ីศ็อลลัลลอฮุอะลัยฮิวะซัลลัมលោកមានប្រសាសន៍ថាក្នុងចំណោមសញ្ញាជិតដល់ថ្ងៃកិយាមាតនោះគឺលេចចេញនៅរីបាលេចចេញនៅទីចងការទីប្រកាអានឹងគឺជាសញ្ញាបង្ហាញថាជិតដល់ថ្ងៃកិយាមាហើយវិញមានហាឌីសមួយនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំប្រាប់យើងថាមនុស្សនៅពេលណាដល់សម័យហ្នឹងគឺពួកគាត់យកលុយឬក៏ទទួលលុយមិនគិតថាលុយហ្នឹងជាលុយហារ៉ាមឬក៏លុយហាឡាលនោះទេนบีศ็อลลัลลอฮุอะลัยฮิวะซัลลัมប្រាប់នៅក្នុងហាឌីសមួយក៏ថាអញ្ចឹងលាយាទីយ៉ាណាអាឡានាសザマヌលាយូបាលិលមរអូបីម៉ាអាខាザមីនលម៉ាលអមីនហាឡាលិនអមីនហារ៉ាមហាឌីសហ៊ុនសហីហ៍នបីศ็อลลัลลอฮุอะลัยฮิวะซัลลัมមានប្រសាសន៍ថាលាយាទីយ៉ាណាអាឡានាសザマヌ
សម័យកាលមួយគង់នៅមកដល់ពួកនេះសម្ដៅទៅលើអខិរសម័នហ្នឹងហើយលាយូបាលិលម៉ារអ៊ូប៊ីម៉ាអាខាដាមីនអលម៉ាលមនុស្សគាត់ម្នាក់ហ្នឹងគឺមិនអើពើឬក៏មិនខ្វល់ទៅនឹងអ្វីដែលគាត់ទទួលបានទេអមិនហាឡាលិនអមិនហារ៉មបើទោះបីជាគាត់បានពីប្រការហាឡាលឬក៏ប្រការហារ៉ាមក៏ដោយគឺគាត់អត់ខ្វល់បណ្ដោយគាត់អត់គិតបណ្ដោយគាត់ឲ្យតែបានឲ្យតែចំណាញ់គឺគាត់យកទាំងអស់ទោះបីជាក្នុងរូបភាពដែលច្បាប់អ៊ីស្លាមហាមឃាត់ក៏ដោយបោកប្រាស់គេកັບគេហ្សលាមធ្វើប្រការហារ៉ាមដើម្បីបានទទួលលៀបសក្ការៈនឹងឬក៏យកលុយរីបើវាចូលទាំងអស់យកលុយរីបើអាស៊ីប្រកាស៊ីចំការទោះបីជាគាត់យកពីស្ថាប័នណាមួយឬក៏យកពីវិស័យណាមួយក៏ដោយសំខាន់វាជា river ដែលច្បាប់វាតាមហាមគាត់មនុស្សមួយចំនួនសម័យយើងនេះគឺគាត់គឺគាត់យកដោយគាត់មិនគិតពីហុកគំអ៊ីស្លាមយើងនេះទេហ្នឹងគឺបង្ហាញថាចិត្តដល់ថ្ងៃកាយាមកហើយដោយសារថា river គឺ rich protocol មែនទេនៅក្នុងសង្គមយើងនេះហើយ river ហ្នឹងស៊ីចំការហ្នឹងវានាំទៅរកភាពអន្តរាយអ្នកភាពអន្តរាយនបីសុលសាមប្រាប់ហាឌីសមួយក៏ថាអ៊ីតានីបុសបអលមូបិកតកាលូមាហ៊ុនយារស៊ូលឡោះកាលអាស្រគប៊ីឡាវស្ហិរវកតលនាហ្វសលាទីហារមអលឡោះអ៊ីឡាប៊ីលហកវអាក់លរីបាអលហាឌីសនបីក៏ថាចូលពួកនេះជៀសវាងឲ្យឆ្ងាយពី7យ៉ាងដែលនាំឲ្យអ្នកធ្លាក់ចូលទៅក្នុងភាពមហន្តរាយវិញនេះអន្តរាយណាស់នបីឲ្យយើងជៀសឆ្ងាយពីប្រការទាំងអស់ហ្នឹងក្នុងហ្នឹងមានចេះអរីបាស៊ីលុយកាស៊ីចងកាយកប្រកាទាំងអស់ហ្នឹងសុទ្ធសឹងតែជាប្រកាដែលនាំឲ្យម្នាក់ហ្នឹងធ្លាក់មហន្តរាយអាហ្នឹងហេតុទី1ទី2អំពីថ្ងៃអាឡាម៉ាថ្ងៃកិយាម៉ាផងដែរដែលវាកើតឡើងហើយវាបន្តកើតឡើងតទៅទៀតនោះគឺការលេចចេញឧបករណ៍តន្ត្រីឧបករណ៍តន្ត្រីហ្នឹងលេចចេញមកវាជាសញ្ញាបង្ហាញតែចិត្តដល់ថ្ងៃកិយាម៉ាហើយណានៅក្នុងហាឌីសមួយហាឌីសហាលីបិនសាដអានរ៉ាស៊ូលឡោះសលឡឡោះអាឡៃហ៊ីវ៉ាសលាមកលសាយគូនូហ្វីអាខិរិសហ្សាម៉ានខស្ហ្វុនវកាហ្វុនវមស្ខគីលវមាតាវមតាហ្សាកាយារ៉ាស៊ូលឡោះកាលអ៊ីហ្សាហ្សាហរ៉ាតិលម៉ាអាហ្ស៊ីហ្វវលកៃណាតអលហាឌីសអំពីសហាលីបិនសាដបណ្ណះណាប៊ីសលឡឡោះអាឡៃហ៊ីវ៉ាសលាមមានប្រសាសន៍ថាសាយគូនូហ្វីអាខិរិសហ្សាម៉ានវានឹងកើតឡើងនៅក្នុងសម័យចុងក្រោយនេះណាប៊ីក៏ប្រាប់ណាខុសហ្វុនខុសហ្វុនហ្នឹងគឺមានន័យថាស្រូបមនុស្សចូលទៅក្នុងដីវកាហ្វុនហើយអល់ឡោះតាឡាដាក់វេលាពីលើមកវមស្ហ្វុនហើយអល់ឡោះតាឡាបដូររូបរាងរបស់ពួកគេហ្នឹងទៅជាសត្វស្វាហើយនឹងសត្វជ្រូកយ៉ាណាប៊ីសល្លឡោះអាឡៃហ្វសាឡាមប្រាប់យ៉ាងដូចនេះនឹងគឺសម្ដៅទៅអាខិរហ្សាម៉ានហើយដល់ពេលលឺណាប៊ីនិយាយចឹងសហបាទរីឌវ៉ានឡៃអាឡៃហ៊ីមក៏បានសួរមានគេសួរណាប៊ីថាអ្វីមកតាហ្សាកាយារ៉ាស៊ូលឡោះតើអោរ៉ាស៊ូលឡោះតើវានឹងកើតឡើងនៅពេលណាកលអ៊ីហ្សាហ្សារ៉ាតិលម៉ាអាហ្ស៊ីហ្វវលកៃណាណាប៊ីថានៅពេលណាដែលលេចចេញតន្ត្រីឧបករណ៍តន្ត្រីហើយនឹងស្ត្រីភេទជាតារាចម្រៀងតារាណាយ៉ាអានឹងវាជាសញ្ញាបង្ហាញថាចិត្តដល់ថ្ងៃគីយ៉ាម៉ាត់ហើយលេចចេញឧបករណ៍តន្ត្រីច្រើនប្រភេទណា
ប្រភេទនេះប្រភេទនោះច្រើនសន្ធឹកសន្ធាប់មែនទេនឹងបង្ហាញថាចិត្តដល់ថ្ងៃកិយាមកហើយហើយអ្នកចម្រៀងជាស្ត្រីភេទតារាចម្រៀងណាអានោះវាជាអាឡាម័តថ្ងៃកិយាមកដែរឃើញថាសម័យយើងគឺផុសផុលមែនទេផុសផុលមែនទេច្រើនសន្ធឹកសន្ធាប់មែនទេលេចចេញប្រការទាំងអស់ហ្នឹងអានោះវាបង្ហាញថាចិត្តដល់ថ្ងៃកិយាមកនោះដែរអានឹងទី2អាយទី3គឺផឹកគ្រឿងស្រវឹងយ៉ាទទួលទានប្រការដែលអល់អត់អាឡាហាមខាត់ដូចជាស្រាអញ្ចឹងយ៉ាអាហ្នឹងគឺបង្ហាញតែចិត្តដល់ថ្ងៃកិយាមាត់ដែរនៅក្នុងហាឌីសមួយហាឌីសអានាសប៊ីនម៉ាលិករ៉ាឌីយ៉ាឡោះអានកាលសមីអ៊ទូរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមយ៉ាកូលអ៊ីនមីនអជរ៉ាតិសាអ៍អៃយ៉ាហ្ហាប់អល់អ៊ីលមវ៉យ៉ាហ្ហារ៉ាលជាហ្លូវ៉យ៉ាឈរ៉ាប់អល់ខំរ៉ويفشو الزنا ويقل الرجال وتكثر النساء حتى يكون قيم 50 امرأة قيم واحد نقرأ حديث صحيح نبي صلى الله عليه وسلم يفسح حديثني أمبي أنس بن مالك رضي الله عنه بان بوتها كيوم بان لو نبي صلى الله عليه وسلم يفسح إن من أشراط الساعة قدنا كنان جمناهم سنة تجد دات ngay كيامات نو ai yadhhab al ilm doy chumnai vichea bat bong te vinh ilmu da jeung rian rue muoy ko chumnai vichea vie nang bat bong te vinh a nang banghang ta chit da thngai kiamat bat bong doy sa neak da chae dang tatuol moranaphiep ha neak da chae dang khang phnai vokot bisam jeung ko tatuol moranaphiep chraen nang banghang tha chit da thngai kiamat hai wayo sahar al jahlu hai អឺអ្នកជាហើយអ្នកល្ងងគឺមានច្រើនមែនទេអ្នកអត់ដឹងហូកុំគឺមានច្រើននៅក្នុងអាខិរហ្សាម៉ាននេះវ៉ាយុស្រាប់អល់ខមរហើយផឹកស្រាអាផឹកស្រានឹងជាសញ្ញាបង្ហាញនៅដល់ថ្ងៃកិយាមាត់ព្រោះមានបងប្អូនយើងមួយចំនួនជាអ៊ីស្លាមពលគូជាលានអត់និយាយដល់ទេតែអ៊ីស្លាមនេះអ្នកខ្លះក៏យកស្រាដូចជាទឹកធម្មតាចឹងអ្នកខ្លះនោះមុនគាត់ទទួលទានបាយគាត់ដាក់អានឹងសិនឬក៏បាយហើយក៏ដាក់អានឹងទៀតឬក៏គាត់ជួបជុំមិត្តភ័ក្តិរបស់គាត់គាត់មានអានឹងទៀតយ៉ាងអញ្ចឹងអានឹងបង្ហាញតែមិនបង្ហាញថាចិត្តដល់ថ្ងៃកិយាមាត់ហើយខុសផលមែនទេរឿងស្រាកន្លែងនេះក៏មានកន្លែងនោះក៏មានគ្រប់បែបយ៉ាងអស់អានឹងបង្ហាញថាចិត្តដល់ថ្ងៃកិយាមាត់ហើយក្នុងសម័យយើងគឺឃើញច្បាស់មែនទេយារងហើយគឺយើងឃើញប្រកាសទាំងអស់នឹងគណៈដែលច្បាប់អ៊ីស្លាមហាមខត់ដាច់ខាតមិនអោយទៅប៉ះពាល់ស្រាទេហាមដាច់ខាតមិនអោយទៅបៀតបៀនមិនអោយទៅផឹកស្រាទេតែមានអ៊ីស្លាមយើងមួយចំនួនគាត់បែរជាទៅទទួលទានអានឹងទៅវិញមិនថាប្រុសឯងសូម្បីតែមនុស្សស្រីស្ត្រីភេទក៏គាត់ទទួលទានអានឹងដែរអានឹងច្បាប់អ៊ីស្លាមហាមខត់នោះអត់បានទេអញ្ចឹងឡើងសូមបញ្ចប់ហាឌីសនេះបណ្ដោយទៅណាវាអ្វីអ្វីស៊ីណាហើយប្រកាសស៊ីណាគឺមានច្រើនសន្ធឹកសន្ធាប់មែនទេផុសផុលរីកសរសើរគ្រប់កន្លែងទាំងអស់អាហ្នឹងបង្ហាញថាចិត្តដល់ថ្ងៃកិយាមាត់ហើយហើយបើយើងងាកមកមើលបច្ចុប្បន្ននេះគឺច្រើនណាយ៉ាច្រើនមែនទែនរឿងស៊ីណាហ្នឹងវ៉ាយ៉ាគិលរីជើលហើយមនុស្សប្រុសគឺមានតិចវ៉ាតកសរុននីសាអែមនុស្សស្រីវិញក៏មានច្រើនមានន័យថាចំនួនមនុស្សប្រុសបើធៀបនឹងចំនួនមនុស្សស្រីគឺវាតិចតួចមែនទែនមនុស្សស្រីភេទគឺមានចំនួនច្រើនសន្ធឹកសន្ធាប់មែនទេអានឹងបង្ហាញថាចិត្តដល់ថ្ងៃកិយាមាត់ហើយជាសញ្ញាហើយយើងមើលទៅតាមស្រុកភូមិរបស់យើងស្ត្រីភេទច្រើនជាងបុរសណាអានឹងបង្ហាញថាចិត្តដល់ថ្ងៃកិយាមាត់ហើយហត្តាយកូនកៃមា50នីមរ៉ាកៃរ៉ាជុលវ៉ាហិដ
រហូតដល់ស្ត្រីភេទចំនួន50នាក់បរោះភេទតែម្នាក់ទេគ្រប់គ្រងទៅលើស្ត្រីទាំងអស់ហ្នឹងបើក្នុងអាទេផ្សេងទៀតប្រាត្រឹមតែ40ទេស្ត្រី40នាក់បរោះម្នាក់គ្រប់គ្រងទៅលើស្ត្រីភេទទាំងអស់ហ្នឹងឯក្នុងហាឌីសនេះវិញប្រាថាស្ត្រីចំនួនរហូតដល់50នាក់បរោះតែម្នាក់គាត់គឺគាត់គ្រប់គ្រងទៅលើស្ត្រីភេទទាំងអស់ហ្នឹងឬមួយក៏គាត់រៀបអាភិភិពាលើសពីច្បាប់អ៊ីស្លាមអនុញ្ញាតឲ្យព្រោះច្បាប់អ៊ីស្លាមអនុញ្ញាតឲ្យចំនួន4នាក់ប្រសិនណាបើយើងធ្វើអាដលត្រឹមត្រូវនៅយុតិធធទៅតាមច្បាប់អ៊ីស្លាមតែជួនពេលខ្លះដោយសារគាត់មិនបានដឹងហុកុំគាត់យកលើសរហូតដល់ចំនួន50នាក់ឬក៏ស្ត្រីទាំងអស់នោះក្នុងការក្រោមការគ្រប់គ្រងរបស់គាត់ដែរមិនមែនតាមរយៈនិកាសនោះទេអញ្ចឹងឡើងចង់និយាយថាអាខិរ zaman នេះស្ត្រីភេទគឺមានចំនួនច្រើនជាងបុរសភេទណាអញ្ចឹងបើយើងងាកមើលគឺច្រើនមែនទេជួនកាលពេលណាដែលស្ត្រីគាត់ឆ្លងទន្លេមកឆ្លងទន្លេជាកូនស្រីច្រើនជាងកូនប្រុសឬក៏អាចនឹងមានសង្គ្រាមកើតឡើងទៅច្បាំងចូលក្នុងសមរភូមិមនុស្សប្រុសស្លាប់ច្រើនប៉ប់គឺស្លាប់នៅកំពេលនឹងច្រើនមែនទែនបន្សល់ទុកតែមនុស្សស្រីទេអញ្ចឹងវាអាចថាស្ត្រីភេទមានចំនួនច្រើនជាងបុរសភេទនៅក្នុងអាខេរ zaman នេះណាអញ្ចឹងនៅក្នុងហាឌីសនេះលើកឡើងពាក់ព័ន្ធទៅនឹងផឹកស្រាផឹកស្រាគឺហារ៉ាមហាមដាច់ខាតតែរឿងស្រាអត់អាចប៉ះពាល់ទេទោះបីជាយើងយកមកធ្វើឆ្នាំក៏អត់បានដែរចុះបើយើងយកទៅផឹកទៀតនោះវាធ្ងន់យ៉ាងណាស្រាហារ៉ាមនឹងអត់ឲ្យទៅប៉ះពាល់ទេសូម្បីតែយកទៅធ្វើឆ្នាំក៏អត់បានដែរប្រសិនណាបើយើងមានឆ្នាំផ្សេងឆ្នាំពេទ្យឬក៏ឆ្នាំឬឈើបុរាណឱសថបុរាណអីចឹងយើងមានអាហ្នឹងទៅរកអាហ្នឹងទៅអត់មានបរិវត្តស្រាបានទេគេសួរនប៊ីសល្លឡោះអាឡៃហ្សាឡាមពាក់ព័ន្ធនឹងស្រាហ្វាណាហាអានហ៊ូនប៊ីហាមគាត់ហ្វកាលសាអ៊ីលអ៊ីនម៉ាអស្នៅហាលីដាវ៉ាفقال صلى الله عليه وسلم انه ليس بدواء ولكنه الداء គេបានសួរនប៊ីពាក់ព័ន្ធទៅនឹងរឿងស្រានប៊ីគាត់ហាមឃាត់មិនឲ្យទៅប៉ះពាល់មិនឲ្យទៅផឹកស្រាទេហើយដល់ពេលអ្នកសួរហ្នឹងបន្តសួរនប៊ីតទៅទៀតណា انما اصنعها للدواء អោរ៉ាស៊ូលឡោះខ្ញុំយកស្រានោះយកទៅធ្វើឆ្នាំដើម្បីព្យាបាលនប៊ីគាត់ឆ្លើយថាអញ្ចឹងinnahu laysa bi dawa vi na មិនមែនជាថ្នាំព្យាបាលទេវាឡាគិននោះដប៉ុន្តែវាគឺជាជំងឺទៅវិញអញ្ចឹងអានឹងបង្ហាញតែមកបង្ហាញថាច្បាប់វាស្នាមហាមខត់ដាច់ខាតបើទោះបីជាយើងយកមកធ្វើថ្នាំក៏ដោយណាអញ្ចឹងប្រសិនណាបើយើងរលអស់លទ្ធភាពហើយវាមិនមានតើតសោះថ្នាំពេទ្យក៏អត់មានថ្នាំបុរាណក៏អត់មានអត់មានទាំងអស់មានតែអានឹងអាចព្យាបាលបានតែតាមហយ័តរបស់យើងទៅតាមកម្រិតនៃចំណងរបស់យើងឲ្យតម្រូវការរបស់យើងទៅប៉ុណ្្នឹងឯងប៉ុន្តែលន់ចង់និយាយថាអញ្ចេះចង់និយាយថាឆ្នាំផ្សេងមានណាអសតបុរាណមានពលអ្នកខ្លះគាត់អត់ទៅរស់ឆ្នាំទេគាត់អត់ទៅរស់អសតបុរាណទេគាត់ងាកមករស់ស្រានឹងបដោតអានឹងគឺបាត់បានទេដែរច្បាប់វាសាបាត់បានទេអញ្ចឹងឥឡូវក្នុងអាខិរ zaman ឯណាស្រាគឺផុសផុលមែនទេតែច្រើនណាស់ដោយលិននិយាយមិនចឹងតើក៏មានស្រាដែរមានស្រាទាំងអស់ច្បាប់វាស្តាមហាមផត់ប៉ុន្តែអ៊ីស្លាមយើងមួយចំនួនទៅជាទូទួលទានអាហ្នឹងវិញអញ្ចឹងគឺយើងត្រូវតែជៀសវាងឲ្យឆ្ងាយណាព្រោះវាជាឌូសាធំហើយបង្ហាញថាចិត្តដល់ថ្ងៃកិយាម៉ាត់ហើយ
អញ្ចឹងយើងត្រូវតែត្រៀមខ្លួនរបស់យើងយើងត្រូវតែខិតខំធ្វើអំពើល្អដើម្បីទៅកាន់ថ្ងៃគិយាម៉ាត់ឯណោះកុំទៅធ្វើប្រការណាដែលច្បាប់វិស្ណាមហាមផុតអត់សោះអញ្ចឹងអัลฮัมดุลิลลาห์មកដល់កន្លែងនេះក៏លឹងសូមផ្ដល់ឱកាសនេះដល់អង្គទួនអាប់ដុលឡាហ៍ប៊ីនអ៊ីស្ម៉ាអ៊ីលសោះទៅទៀតដើម្បីគាត់ទៅធ្វើការបកស្រាយ هذا وصلى الله على نبينا محمد وعلى آله وصحبه والسلام عليكم ورحمة الله وبركاته وعليكم السلام ورحمة الله وبركاته جزاكم الله خير أحسن الله عليكم شيخ يعقوب يا أكون جران جمبوه تون يعقوب دائمان بأس راي ننجا إروم لك تأتون تنن سنيا تنعي كيامات دل جيت مقدال មួយចំនួនដែលទួនបានលើកឡើងអំបញ្ញមិញយើងសង្ឃឹមថាមេតបងប្អូនទាំងអស់បានជ្រាបហើយយើងក៏បានសង្កេតឃើញដែរថាអ្វីដែលទួនគាត់បានលើកឡើងអំបញ្ញមិញគឺផ្អែកទៅលើពាក្យសម្ដីរបស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំអ្វីដែលរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានប្រាប់មកចំពោះយើងទាំងអស់គ្នាថាប្រការទាំងអស់នោះវានឹងកើតឡើងនៅអាខីរហ្សាម៉ាននៅសម័យកាលចុងក្រោយហើយអ្វីដែលរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានប្រាប់មកគឺវាបានកើតឡើងហើយវានឹងកើតឡើងដោយដែលអ្វីដែលរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានប្រាប់មកមែនចា៎ដូច្នេះសម្រាប់យើងទាំងអស់គ្នាដែលជាអ្នកមានអកលបញ្ញាយើងត្រូវតែយករឿងទាំងអស់នោះធ្វើជាមេរៀនដើម្បីត្រៀមលក្ខណៈដើម្បីសម្រាប់ទៅជួបនៅថ្ងៃនោះគឺថ្ងៃគីយ៉ាម៉ាត់ហើយថ្ងៃគីយ៉ាម៉ាត់វានឹងកើតឡើងយ៉ាងពិតប្រាកដដោយគ្មានការសង្ស័យនោះទេក៏ប៉ុន្តែពីវេលាគ្មាននរណាដឹងមានតែអល់ឡោះស៊ូបហានាហូវតអាឡាតែប៉ុណ្ណោះរីឯសញ្ញាអាឡាម៉ាត់គឺវាកើតឡើងដោយដារ៉ាស៊ូលឡោះបានបញ្ជាក់យ៉ាអញ្ចឹងបន្តទៀតលោកសូមគោរពអញ្ជើញទួនអាប់ឌុលឡោះអ៊ីស្ម៉ាអ៊ីលយ៉ាដើម្បីបកស្រាយបន្ថែមតកតងទៅនឹងអសញ្ញាមួយចំនួនផ្សេងទៀតយ៉ាសញ្ញាថ្ងៃគីយ៉ាម៉ាត់ដតេទៀតយ៉ាសូមអញ្ជើញទួនអាប់ឌុលឡោះយ៉ាសូមសួរហ្វលីតហ្វាដលឈីខបារកឡោះហ្វីបិស្មិលឡាហ៍រ៉ហ្មានីរ៉ហ៊ីមالحمد لله رب العالمين والصلاة والسلام على نبينا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله وبركاته وعليكم السلام ورحمة الله وبركاته وعليكم السلام ورحمة الله وبركاته أكون أستاذ أبو بكر محمد في نقص مرحب مدول أكون يمبو ស្ដាស់យ៉ាកូមមូហាម៉ាត់ហ្សេនបានបកស្រាយមុនខ្ញុំបន្តិចអំពីសញ្ញាតូចតូចសញ្ញាសម្គាល់តូចតូចនៅថ្ងៃអាខិរ៉ាត់ថ្ងៃចុងក្រោយហើយអាល់ហាំឌុលលាអរគុណដល់ចំពោះស្ដាស់រ៉ូមលីដែលបានតាក់ទងនឹងបច្ចេកទេសនៅក្នុងការកម្មវិធីរបស់យើងនារីតេផងដែរហើយក៏ដូចជាអរគុណដល់ចំពោះបងប្អូនយើងទាំងអស់គ្នាដែលចូលចិត្តតាមដាននៅផេកវេទិកាអប់រំនៃអ៊ីស្លាមអំដុលឡោះគឺខ្ញុំសូមចូលរួមបន្តិចបន្តួចបន្ថែមទៀតដើម្បីបញ្ចប់នៅសញ្ញាសម្គាល់នៃថ្ងៃអាខិរ៉ាត់នេះដូច្នេះដែរគឺខ្ញុំសូមលើកយកនៅសញ្ញាបន្ថែមទៀតគឺការត
បតែងលម្អនៅមស្ជិតការតុបតែងលម្អនៅមស្ជិតការតុបតែងលម្អនៅមស្ជិតនេះវាជាសញ្ញាមួយអំពីសញ្ញានៃថ្ងៃអាខិរ៉ាតផងដែរសញ្ញាតូចតូចចឹងដូចដែលមានហាឌីសរបស់នប៊ីយ៉ាម៉ាម៉ាសឡឡោះអាឡៃហ៊ីវ៉ាសាឡាំបានបញ្ជាក់ថាឡាតកូមូសាអះហតតាយតបហាណាស់ហ្វីលម៉ាសាជីតមានន័យថាថ្ងៃអាខិរ៉ាតថ្ងៃបរលោកมันអាចកើតឡើងបានទេมันអាចកើតមានបានទេលុះត្រាតែមនុស្សមានការតុបតែងលម្អក្នុងបណ្ដាមស្ជិតទាំងឡាយហើយក៏មានរីវិយ៉ាត់មួយផ្សេងទៀតអំពីរីវិយ៉ាត់របស់អានិសាអ៊ីបនុខូសៃម៉ាពិតប្រកបណាស់នៅវិយមម៉ាសឡឡោះអាឡៃវ៉ាសឡាំលោកបានមានប្រសាសន៍ថាវ៉ាមានអស្រតិសាអះអាយតបាហាណាស់ហ្វីលម៉ាសាជីតចឹងលហ្វសនេះហ្នឹងទេស្តៀងស្តៀងគ្នានោះទេអ៊ីម៉ាមប៊ូខារីក៏បានបញ្ជាក់ថាកលប៊ូខារីកលអានាស់យតបាហូណាប៊ីហាមានថាមនុស្សយកចិត្តទុកដាក់កែលម្អនៅមស្ជិតតុបតែងមស្ជិតក៏ប៉ុន្តែពួកគេមិនបានយកចិត្តទុកដាក់នៅក្នុងការគោរពធម៌មាលីបដាតយុបឡោះសុបហានហ៊ូវ៉ាត់អាឡាទេលើកលែងតែទុយទុយទីបំផុតចឹងឡើយនេះយើងត្រូវពិចារណាមានថាការមស្ជិតគឺយើងធ្វើឡើងស្ថាបនាឡើងដើម្បីធម៌មាលីបដាតយុបឡោះសុបហានហ៊ូវ៉ាត់អាឡាដូចជាការសម្បាយ៉ាងហ្វឺរឌូនិងអ្វីផ្សេងផ្សេងទៀតក៏ប៉ុន្តែនៅក្នុងសម័យកាលបច្ចុប្បន្ននេះគឺមនុស្សគាត់ប៉ុណ្ណឹងបច្ចេកទេសនេះធ្វើមស្ជិតប៉ុណ្ណឹងបច្ចេកទេសគ្នាតុបតែងមស្ជិតឲ្យស្អាតឃើញភូមិមួយធ្វើស្អាតភូមិមួយផ្សេងទៀតគាត់កំប្រឹងធ្វើយ៉ាងណាឲ្យស្អាតជាងនឹងទៀតអញ្ចឹងដូចយើងទាំងអស់នេះអាចបានដឹងហើយនៅក្នុងប្រទេសរបស់យើងឬក៏នឹងប្រទេសដតីដតីទៀតក៏ដូចគ្នាដែរគឺមានការប៉ុណ្ណឹងបច្ចេកទេសគ្នាក្នុងការតុបតែងលម្អនៅមស្ជិតនេះគឺជាសញ្ញាដែលបញ្ជាក់អំពីថ្ងៃអាខិរ៉ាតហើយដោយឧស្តាសរំលីគាត់បានបញ្ជាក់ប្រាប់ហើយថាគ្រាន់តែជាសញ្ញាទេមិនមែនសញ្ញាទាំងអស់សុទ្ធតែជាប្រការក្របទេអញ្ចឹងអានេះក៏បាននិយាយថាមនុស្សតុបតែងលម្អមជ្ឈមណ្ឌលតែពួកគេមិនកំប្រឹងយកចុតដាក់ធ្វើអាមលីបដាត់អ្វីដែលនៅក្នុងមជ្ឈមណ្ឌលនោះទេលើកលែងតែតិចតួចទីបំផុតហើយអ៊ីប្នុអាបាសក៏បានបញ្ជាក់ទៀតថាឡតូសខ្រីហ្វុនណាហាកាម៉ាសុខ្រហ្វតិលអលយូហ៊ូឌវ៉ានណសារ៉ាមានន័យថាពួកអ្នករាល់គ្នានឹងតុបតែងលម្អមស្ជិតដោយដែលពួកយេហូឌីនិងពួកណាសរ៉ាបានតុបតែងវិហាររបស់ពួកគេផងដែរអញ្ចឹងមានថានេះគឺជាទង្វើមួយការតុបតែងលម្អវិហារការតុបតែងលម្អនេះគឺជាទង្វើរបស់ពួកយេហូឌីអញ្ចឹងអ៊ីប្នុអាបាសក៏បានបញ្ជាក់ថាឧម័ររបស់នប៊ីមូហាម៉ាត់នឹងមានការតុបតែងលម្អមស្ជិតដោយដែលពួកយេហូឌីនិងពួកណាសរ៉ាបានតុបតែងលម្អបណ្ដាវិហាររបស់ពួកគេផងដែរហើយចំពោះឧមាររបស់គាត់តបវិញតទៅនឹងបញ្ហាតុបតែងលម្អមស្ជិតនេះឧមាររបស់គាត់តបគឺគាត់បានហាមឃាត់នៅក្នុងរាជការរបស់គាត់គ្រប់គ្រងជាមេដឹកនាំគាត់បានហាមឃាត់អំពីការតុបតែងមស្ជិតដោយសារតែវាអាចប្រការដែលតុបតែងមស្ជិតធ្វើឲ្យមស្ជិតស្អាតបាតល្អមានផ្កាមានពណ៌ចម្រុះហ្នឹងវាអាចធ្វើឲ្យយើងទាំងអស់គ្នានេះមានភាពល្លាយមានចិត្តមិននឹងនោក្នុងការប្រតិបត្តិសម្បាញ្ញានោះទេអញ្ចឹងគាត់បានបញ្ជាក់ថាអាកិនណាសមីនលម៉ាតរវៃយាកាអន្តហមរអូតស្វរមានថាចូលឲ្យពួកអ្នករាល់គ្នានៅពេលដែលពង្រីកមជ្ឈិតហ្នឹងចូលឲ្យពួកអ្នករាល់គ្នានឹងធ្វើយ៉ាងណាដើម្បីការពារ
អំពីការការពារពួកអ្នករាល់គ្នាអំពីភ្លៀងជ្រកកោនអំពីភ្លៀងជ្រកកោនអំពីកម្ដៅអញ្ចឹងហើយចូលជិះវាងឆ្ងាយអំពីការលាបពណ៌ក្រហមឬក៏ពណ៌លឿងធ្វើឲ្យមនុស្សមានភាពចលាចលឬក៏ធ្វើឲ្យមនុស្សមានភាពអត់មានភាពនឹងនោក្នុងការប្រតិបត្តិសម្បះយ៉ាងរបស់ពួកគេអញ្ចឹងចំពោះឧមាររមខតបគាត់បានហាមផតអំពីការកែលម្អការតុបតែងលម្អមជ្ឈិតមានថាគាត់ហាមខតអំពីបញ្ហាហ្នឹងហើយដូចយើងទាំងអស់នេះអាចបានដឹងហើយថាមានពេលខ្លះការតុបតែងលម្អនេះវាអាចជ្រុលកណ្ណាប្រសិនបើវាជ្រុលវាអាចនាំឲ្យមានភាពខ្ជះខ្ជាយប្រសម្បត្តិរបស់យើងហើយភាពខ្ជះខ្ជាយនេះវាគឺជាសញ្ញាវាគឺជាបងប្អូនរបស់សៃតនដែលយើងបានបញ្ជាក់ដែលយើងទាំងអស់នេះអាចបានដឹងហើយពីខ្ជះខ្ជាយនេះវាគឺជាបងប្អូនរបស់សៃតឬក៏ជាទង្វើរបស់សៃតហើយអ្វីដែលសំខាន់នោះគឺមជ្ឈិតគឺយើងស្ថាបនាឡើងគឺដើម្បីធ្វើអាម៉ាលអ៊ីបដាទីរបស់អល់ឡោះស៊ុបហានៅក្នុងវត្តអាឡាដើម្បីប្រព្រឹត្តធ្វើនៅប្រការតអត់ទាំងឡាយកាយវិការអញ្ចឹងវាអាចគ្រប់គ្រាន់ហើយសម្រាប់អ្នកដែលស្ថាបនាមជ្ឈិតហ្នឹងគឺធ្វើយ៉ាងណាអាចឲ្យពួកប្រជាជនឬក៏អ្នកដែលទៅមជ្ឈិតហ្នឹងគឺអាចជ្រកកោនបាំងភ្លៀងបាំងខ្យល់បាំងថ្ងៃបានអញ្ចឹងកន្លែងហ្នឹងយើងទាំងអស់គ្នាត្រូវពិចារណាឲ្យបានច្បាស់លាស់ហើយដូចបានបញ្ជាក់ឧមររមក៏តបគាត់បានហាមខត់អំពីការដែលលំអមជ្ឈិតតុបតែងលំអមជ្ឈិតហ្នឹងគឺដោយសារតែវាអាចធ្វើឲ្យលលៃបាត់គុសុខបាត់ការតដបួរការពិចារណាការស្វែងយល់ហើយធ្វើចិត្តរបស់យើងនេះមិននឹងនោនៅក្នុងការធ្វើអាមលិតអ៊ីបដាទីរបស់អល់ឡោះស៊ុបហានៅក្នុងវត្តអាណានេះគឺជាសញ្ញាបញ្ជាក់បន្ថែមទៀតគឺការលំអតុបតែងមជ្ឈិតវាគឺជាសញ្ញាបញ្ជាក់បន្ថែមទៀតដែលអ៊ូស្តាសយ៉ាកូមហាម៉ាត់សិនក៏បានដែរលិនសូមចូលរួមមួយទៀតគឺសូមចូលរួមបន្ថែមមួយទៀតគឺតកោរុបអាសាម៉ានមានន័យថាពេលវេលាដើរលឿនឬក៏ពេលវេលាអាចថ្លេជាងមុនអញ្ចឹងដូចមានហាឌីសរបស់រ៉ាស៊ូលឡោះសឡឡោះអាឡៃវ៉ាសឡាំអានាប៊ីហ៊ូរ៉ៃរ៉ះរ៉ាឌីយ៉ាឡោះអានកោលកោលរ៉ាស៊ូលសឡឡោះអាឡៃវ៉ាសឡាំឡាតកូមុសាអះហាតតាយតកោរុបអាសាម៉ានមានថាថ្ងៃបរលោកនឹងមិនកើតឡើងបានឡើយលុះត្រាតែពេលវេលាគឺអាចដើរលឿនឬក៏ខ្លីចុះរយៈពេល24ម៉ោងមានខ្លីមែនទែនលោកមានហាឌីសមួយផ្សេងទៀតអំពីនប៊ីយមម៉ាត់សុលឡោះអាឡៃហ៊ីវ៉ាសឡាំឡាតកូមុសាអះហតាយតកោរ៉ាប់ឌ្ឌ زمان ហ្វតកូនសានះកាសាហរីហ្វតកូនសាហរកលជុំអះហ្វតកូនលជុំអះកលយមវយកូនលយមកាសាអះហ្វតកូនសាអះពេអតិរ៉កកេតិរ៉កសាហ្វាចឹងនេះហាឌីសនេះគឺបញ្ជាក់អំពីពេលវេលាដែលរឿងក៏ឬក៏ពេលវេលាខ្លីជាងមុនអញ្ចឹងដូចមានហាឌីសបញ្ជាក់ថាមិនអាចកើតឡើងបានទេនៅថ្ងៃអាខិរ៉ាត់ថ្ងៃកិយាម៉ាត់លុះត្រាតែពេលវេលាដែលរឿងជាងមុនឬក៏អាចខ្លីជាងមុនអញ្ចឹងមួយឆ្នាំហាក់បីដូចជាមួយខែហើយមួយខែហាក់បីដូចជាមួយសប្តាហ៍មួយសប្តាហ៍ហាក់បីដូចជាមួយថ្ងៃហើយមួយថ្ងៃហាក់បីដូចជាមួយម៉ោងហើយមួយម៉ោងនោះគឺហាក់បីដូចជាការដុតនៅធាងលម៉ើមានថាវាលឿនជាទីបំផុតដុតតែមួយផ្លែអស់ហើយអញ្ចឹងនេះគឺជាសញ្ញាដែលបញ្ជាក់អំពីថ្ងៃកិយាម៉ាត់នឹងចូលមកដល់
ប៉ុន្តែចំពោះឧលាម៉ាគាត់មានការព្រឹទ្ធស្ដីរបស់គាត់មានអក្បាររបស់គាត់ចំពោះការតាក់ទងទៅនឹងពេលវេលាដែលលឿននៅក្នុងពេលវេលានេះខ្លីនេះអញ្ចឹងឧលាម៉ាគាត់បានលើកឡើងថាចំណុចខ្លះដោយសារតែគិលាអលបរកាមានថាពាក្យថាពេលវេលាដែលលឿនជាងមុនឬក៏ខ្លីជាងមុនគឺដោយសារតែបាត់បង់នៅបរកាសតាក់ទងទៅនឹងពេលវេលាអញ្ចឹងដូចអ៊ីម៉ាមអ៊ីប្នុហាជាតគាត់បានលើកឡើងថាបើគាត់វាយដាហ្វីសម៉ានីណាហាដាហ្វអិនណានាជីតមីនស៊ូរ៉ាទីលមរលអាយ៉ាមមានថាពួកយើងបានជួបប្រទះនៅក្នុងសម័យកាលរបស់ពួកយើងនេះគឺជួបប្រទះថាពេលវេលាហាក់បីដូចជាដើរលឿនជាងមុនដែលมันអាចដូចសម័យកាលមុនៗនោះទេអញ្ចឹងប្លែកនេះគឺបញ្ជាក់ថាដោយសារតែពេលវេលារបស់យើងនេះគឺគ្មានបរិកាត់នឹងអល់ឡោះស៊ុបហានហូមតអត់គ្មានបរិកាត់ជួយលោកកម្មបញ្ជាក់ថាដោយសារតែដើរលឿនអញ្ចឹងយើងអាចដឹងហើយកិច្ចចំណុចនេះប្រសិនបើអ្នកផ្សេងដែលគាត់មិនបានយកចិត្តដាក់នឹងពេលវេលាធ្វើឲ្យពេលវេលារបស់គាត់នឹងខ្ជះខ្ជួយក្នុងជីវិតរបស់គាត់បានរៀបចំត្រឹមត្រូវក្នុងការធ្វើអាមាលីបាតទៅអល់ឡោះស៊ុបហានហូមតអត់ក៏ដូចជាការស្វែងរកការចិញ្ចឹមជីវិតការរស់នៅក្នុងលោកីនេះក៏ដូចនេះផងដែរប្រសិនបើអត់ចេះរៀបចំពេលវេលាពេលរៀបរបស់គាត់គឺលឿននេះទីបំផុតសម្រាប់គាត់អញ្ចឹងកន្លែងនេះយើងអាចបានដឹងដូចនេះគឺជាទ្រឹស្ដីរបស់ឧលាម៉ាដែលគាត់បានឡើងហើយចំណុចមួយផ្សេងទៀតតើតើនឹងបញ្ហាដែរគឺអាចដោយសារតែពេលវេលាខ្លីមានន័យថាដោយសារតែសម័យកាលបច្ចុប្បន្ននេះគឺវាមានមធ្យោបាយតាក់ទងគ្នាមធ្យោបាយទំនាក់ទំនងគ្នាគឺមានភាពរីកចម្រើនឧទាហរណ៍ដូចជាពីមុនយើងផ្ញើសារផ្ញើសម្បត្តិទៅមានប្រើរយៈពេល1ខែតែឥឡូវគឺមួយវិនាទីនឹងទៅដល់បុគ្គលដែលយើងចង់ផ្ញើទៅហើយហើយយានជំនិះក៏មានភាពងាយស្រួលផងដែរអញ្ចឹងមានពេលខ្លះយើងអាចផ្ញើរបស់របរតាមការដឹកជូនតាមយន្តហោះតាមកប៉ាល់អ្វីផ្សេងទីតឡាអញ្ចឹងមានថាលឿននីតិបំផុតអញ្ចឹងដោយសារពលរដ្ឋក៏បានលើកឡើងថាពេលវេលាលឿននេះគឺតាក់ទងទៅនឹងអ្វីដែលយើងកំពុងរស់នៅនេះគឺមានការទំនាក់ទំនងគ្នានេះគឺមានការរីកចម្រើនអ្វីដែលតាក់ទងទៅនឹងការទំនាក់ទំនងតាមប្រព័ន្ធទូរស័ព្ទឬក៏ដឹកជញ្ជូនអីផ្សេងផ្សេងឡើងឡាក់នេះគឺមានការរីកចម្រើនហើយចំណុចទី3គឺមានន័យថាពេលវេលានឹងគឺដើរយឺតយ៉ាងពិតប្រាកដជាក់ស្ដែងតែម្ដងអញ្ចឹងដូចមានហាឌីសបញ្ជាក់ដែលលោកបានលើកឡើងខាងលើថាមួយឆ្នាំស្មើនឹងមួយខែស្មើនឹងមួយអាទិត្យអញ្ចឹងនេះបរិសុទ្ធសុលឡោះវ៉ាលីវ៉ាសឡាមហើយកាន់តែបញ្ជាក់អំពីបញ្ហាទៀតគឺយើងទាំងអស់នេះអាចបានដឹងហើយថាថ្ងៃរបស់ដាយលដែលកើតឡើងមកនឹងគឺអល់ឡោះសុបហានុមតអល់ឡោះអរិយពេលរបស់វាមាន40ថ្ងៃអញ្ចឹងក្នុងមួយថ្ងៃវាចែកតែរំកិលបន្តិចម្ដងយកបន្តិចម្ដងនេះគឺជាតកតងទៅនឹងអ្វីដែលលន់បានលើកឡើងនៅទីនេះគឺអំពីការដែលពេលវេលានៃការរស់នៅរបស់យើងនេះគឺមានការដើរលឿនជាងមុនឬក៏ខ្លីជាងមុនហើយចំណុចចុងក្រោយដែលលន់យកមកបញ្ជាក់បន្ថែមនៅក្នុងនេះដែរគឺការធ្វើសាក់សីដោយភូតភោកុហកឬក៏ការលាក់បាំងនៅសាក់សីដែលពិតប្រាកដអញ្ច
ឹងដោយមានហាឌីសរបស់រ៉ាស៊ូលសល្លាឡោះអាឡៃវ៉ាសាឡាមបានបញ្ជាក់អឡាអ៊ុណាប៊ីអ៊ុគុំបិអកបិលកបាអ៊ីរអលអ៊ីស្រាកប៊ីឡាវ៉ាកុលកុលវ៉ាលីដែនវ៉ាសាហាដាតុជូរវ៉ាហ៊ីលអៅកោលូជូរហើយបិស្មិលឡាហ៍របស់អល់ឡោះស៊ុបហានហ៊ូវ៉ាតាឡាបន្ទូលរបស់អល់ឡោះស៊ុបហានហ៊ូវ៉ាតាឡាអឡាតកទុមុសហាដាវ៉ាម៉ៃយកទុមហ្វៃនូអាស៊ីមុនកុលប៊ូវ៉ាឡោះប៊ីម៉ាតាមលូណាអាលីមចឹងមានន័យថាចូលពួកអ្នករាល់គ្នាកុំលាក់បាំងនៅការធ្វើស័ក្តិសិទ្ធិហើយបុគ្គលណាហើយដែលបានលាក់បាំងនៅការធ្វើស័ក្តិសិទ្ធិនោះគឺពិតប្រាកដណាស់ក្នុងចិត្តរបស់ពួកគេនោះគឺមានភាពមានពោពេញដោយអំពើបាបនៅក្នុងដួងចិត្តរបស់ពួកគេហើយនៅពីយើងមកសុលឡាហ៍អាឡៃវ៉ាសាឡាមក៏បានបញ្ជាក់ទៀតថាអាឡាអ៊ុនប៊ីគុំអកបលកបៃអ៊ីរតើពុំមែនទេឬយើងមិនបានប្រាប់ពួកអ្នកអំពីអំពើបាបធំធំអំពើបាបកម្រិតធ្ងន់អញ្ចឹងក្នុងនោះគាត់បានលើកឡើងគឺការជារិកនឹងអល់ឡោះស៊ុបហានហ៊ូវ៉ាតាឡាគឺការមានភិកហ៊ុននឹងអល់ឡោះស៊ុបហានហ៊ូវ៉ាតាឡាមានដៃគូហ៊ុននឹងអល់ឡោះស៊ុបហានហ៊ូវ៉ាតាឡាបុគ្គលវ៉ាលីដែនគឺអកតញ្ញូចំពោះពងម្ដាយនឹងការធ្វើស័ក្តិសិទ្ធិពុទ្ធគោកុហកនឹងការធ្វើស័ក្តិសិទ្ធិពុទ្ធគោកុហកអញ្ចឹងដូចហាឌីសបញ្ជាក់នៅទីនេះគឺការធ្វើស័ក្តិសិទ្ធិពុទ្ធគោកុហកនេះគឺជាសញ្ញាអំពីថ្ងៃកិយាម៉ាត់ចឹងដូចដែលនៅវិយមមសឡងអាឡីវ៉ាសឡាមបានបញ្ជាក់ថាអ៊ីនណាបៃណាយ៉ាដិសាអាសហាដាតុជូរវកិតម៉ានសហាដាតុលហុកមានន័យថាពិតប្រាកដណាស់នៅមុនថ្ងៃកិយាម៉ាត់កើតឡើងថ្ងៃបរលោកកើតឡើងនោះគឺស្ដែងចេញឡើងការកើតឡើងនៅការធ្វើស័ក្តិសិទ្ធិដោយភូតភោកុហកនិងការលាក់បាំងនៅស័ក្តិសិទ្ធិដែលពិតប្រាកដការស័ក្តិសិទ្ធិដែលជាការពិតចឹងនៅក្នុងការលាក់បាំងនៅស័ក្តិសិទ្ធិពិតប្រាកដនេះហើយធ្វើការស័ក្តិសិទ្ធិធ្វើស័ក្តិសិទ្ធិភូតភោកុហកនេះវាជាមូលហេតុមួយដែលនាំឲ្យមានការសលឹមបាត់បង់នៅសិទ្ធិរបស់អ្នកដតីសិទ្ធិរបស់អ្នកដតីសិទ្ធិមនុស្សហើយបាត់បង់នៅហាក់ចំពោះទ្រព្យសម្បត្តិនិងកិត្តិយសហើយវាជាសញ្ញាបញ្ជាក់ថាបុគ្គលដែលធ្វើសសិភពកុហកនោះគឺមានអ៊ីម៉ានទុនខ្សោយនឹងអល់ឡោះស៊ុបហានហ៊ូវ៉ាតាអាឡានិងមិនគោរពការបាយតិកពអល់ឡោះស៊ុបហានហ៊ូវ៉ាតាអាឡាអញ្ចឹងនឹងសូមរួមជាមួយសូមចូលរួមជាមួយទូនទួនយើងត្រឹម3ចំណុចនេះទី1គឺការសញ្ញាដែលបន្ថែមទៀតអំពីថ្ងៃអាខិរ៉ាតនោះថ្ងៃបរលោកសញ្ញាតូចតូចនោះគឺនឹងសូមលើកនៅ3ចំណុចដែលបានបញ្ជាក់ខាងដើមគឺការតុបតែងលម្អនៅមជ្ឈិតហើយពេលវេលាដើរលឿនជាងមុននិងការកើតមានឡើងនៅស័ក្តិសិទ្ធិពុទ្ធគោកុហកអញ្ចឹងសង្ឃឹមថាទូនទូនអ្នកទាំងអស់គ្នានឹងមានអ្វីបន្ថែមទៀតនឹងសូមបញ្ចប់ពាក្យសម្ដីរបស់ខ្ញុំត្រឹមប៉ុណ្ណឹងវិលៃតូហ្វិកវ៉ាលីឌីអស្សឡាមអាឡៃគុំរ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតុវ៉ាអាឡៃគុំអស្សឡាមរ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតុជាសាកឡោះខៃរ៉ានវ៉ាបារកាឡោះហ្វីគុំអរគុណច្រើនចំពោះទួនអាប់ឌុលឡោះដែលបានបកស្រាយយ៉ាងក្បោះក្បាយតាក់ទងទៅនឹងអាឡាម៉ាត់សញ្ញាទូចទូចតាក់ទងទៅនឹងអាស្រ៉ាតសាអាសញ្ញាសម្គាល់ទូចទូចដែលបង្ហាញថាវាគឺជាសញ្ញាដែលដាស់តឿនឲ្យយើងទាំងអស់គ្នាដឹងថាថ្ងៃគីយ៉ាម៉ាត់ថ្ងៃគីយ៉ាម៉ាត់វានឹងជិតមកដល់ចឹងអ្វីដែលទូនយ៉ាកូបនិងទូនអាប់ឌុលឡោះបានលើកឡើងអំបញ្ញមិញតកតងទៅនឹងប្រការទាំងអស់នោះវាគឺវាបានកើតឡើងហើយវាកំពុងតែក
កើតឡើងហើយវានឹងកើតឡើងយ៉ាដូច្នេះយើងទាំងអស់គ្នាជាអ្នកមុមិនជាខ្ញុំរបស់អល់ឡោះស៊ូបហានាហូវតាឡាដែលមានអ៊ីម៉ានចំពោះអល់ឡោះនៅថ្ងៃអាខិរ៉ាតនៅពេលដែលយើងបានដឹងឬអំពីប្រការទាំងអស់នេះគឺយើងត្រូវតែមានការភ្ញាក់រលឹកនឹងយកជាមេរៀនណាថាវាគឺជាសញ្ញាដែលរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវសាឡាំបានប្រាប់ថានៅពេលដែលប្រការទាំងអស់នោះវាកើតឡើងវាបង្ហាញថាថ្ងៃគីយ៉ាម៉ាត់វានឹងជិតមកដល់ដូច្នេះយើងទាំងអស់គ្នាត្រូវតែខិតខំប្រឹងប្រែងនិងត្រៀមលក្ខណៈដើម្បីសម្រាប់ថ្ងៃនោះយ៉ាមានអាចលីហាយ៉ាដូច្នេះលិនក៏សូមចូលរួមចំណែកខ្លះខ្លះតាក់ទងទៅនឹងអាឡាម៉ាត់មួយចំនួនទៀតអ៊ីនសាអល់ឡោះយ៉ាតាក់ទងទៅនឹងហាឌីសដែលរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវសាឡាំបានបញ្ជាក់ថានៅក្នុងចំណោមថ្ងៃសញ្ញាអាឡាម៉ាត់ថ្ងៃគីយ៉ាមថ្ងៃគីយ៉ាម៉ាត់នោះគឺការដកយកចំណេះដឹងយ៉ាងនេះកបឌុលអ៊ីលមចឹងការដកយកចំណេះដឹងពីខ្ញុំរបស់អល់ឡោះស៊ូបហានាវតអាឡានេះគឺអ៊ូលាម៉ាបានបកស្រាយថាអៃប៊ីកបឌុលអ៊ូលាម៉ាអៃប៊ីម៉ោតអ៊ូលាម៉ាតាមរយៈការស្លាប់របស់អ៊ូលាម៉ាអ្នកចេះណាចឹងអល់ឡោះស៊ូបហានាវតអាឡាបានដកយកចំណេះដឹងគឺតាមរយៈការស្លាប់អ៊ូលាម៉ាស្លាប់អ្នកចេះណាចឹងបើយើងក៏លើកទៅមើលជាក់ស្ដែងការរស់នៅរបស់យើងសប្តាហ៍ថ្ងៃនេះគឺយើងបានដឹងបានឮហើយអំពីព័ត៌មាននៃការស្លាប់របស់បណ្ដាអ្នកចេះពិសេសអ៊ូលាម៉ាធំធំយ៉ាចឹងនេះគឺជាសញ្ញាមួយដែលយើងព្រួយបារម្ភណាថាវាគឺជាសញ្ញាដែលបង្ហាញថាថ្ងៃគីយ៉ាម៉ាត់នឹងជិតមកដល់យ៉ាតាមរយៈការដកយកចំណេះដឹងរបស់ឧកមាអ៊ីស្លាមណាមានន័យថាអ៊ូលាម៉ាបានបញ្ជាក់ថាចំណេះដឹងឡើយនេះគឺចំណេះវិជ្ជានេះគឺចំណេះវិជ្ជាអលគីតាបយ៉ាសុនណាចំណេះវិជ្ជាដែលតាក់ទងទៅនឹងហុគមរបស់អល់ឡោះស៊ុបហានាហូវតាឡាមិនមែនចំណេះវិជ្ជាតាក់ទងទៅនឹងបច្ចេកទេសឬក៏តាក់ទងទៅនឹងរឿងរ៉ាវទុនយ៉ាទេណាទូលយកកអ៊ីកាអ៊ីនសាអល់ឡោះយ៉ាយ៉ាតាក់ទងទៅនឹងالعلم الدنيا ចំណេះដឹងឬក៏ចំណេះវិជ្ជាទុនយ៉ានេះគឺវាជឿនលឿនយ៉ាអញ្ចឹងអ្វីដែលរ៉ាស៊ូលុល្លាហ៍ sallallahu alaihi wasallam បញ្ជាក់ថាអល់ឡោះដកយកចំណេះដឹងកន្លែងនេះគឺចំណេះដឹងផ្នែកខាងឧកមាឃើញណា Sheikh Saleh Fawzan rahimahullah គាត់បានបញ្ជាក់ថា hafizahullah គាត់បានបញ្ជាក់ថាអ្នករៀនសូត្រមានណាមិននៅតែមានហើយមានច្រើនអ្នករៀននៅតាមសមាហវិទ្យាល័យជាច្រើនសកលវិទ្យាល័យហ្នឹងក៏ប៉ុន្តែអាលឹមអ្នកដែលចេះយ៉ាងពិតប្រាកដដែលអាចឆ្លើយទៅនឹងហុគមរបស់អល់ឡោះស៊ុបហានាវតាឡាឲ្យបានជ្រៅជ្រះគឺអត់មានវាមានតិចតិលណាវាមានការថយចុះយ៉ាអាហ្នឹងគឺម៉ាក់ណាដកយកចំណេះដឹងខ្លះហ្នឹងហើយនៅក្នុងចំណោមនោះទៀតគឺនប៊ីបានប្រាប់ថាប្រការអវិជ្ជាភាពអវិជ្ជានឹងកើនឡើងណាកើនឡើងតដ្រីជៀនការបាត់បង់អ៊ូលាម៉ាបន្តបន្ទាប់ហើយភាពអវិជ្ជានឹងគឺកើនឡើងនៅក្នុងសហគមន៍របស់យើងណានៅក្នុងប្រទេសរបស់យើងនៅក្នុងពិភពលោកហើយបើយើងប្រៀបធៀបអ៊ូលាម៉ាហើយនឹងអ្នកមិនមែនហៅថាអាវ៉ាមគឺច្រើនមែនតើណាមិនចង់និយាយថាអ្នកដែលមិនមានចំណេះដឹងផ្នែកខាងហូគមច្រើនគឺច្រើនមានថាភាពអវិជ្ជានឹងគឺកើតឡើង
យ៉ាចឹងហើយបាននៅក្នុងហាឌីសមួយទៀតរ៉ាស៊ូលឡោះសល្លោះអាឡៃហ៊ីវសាឡាំបានបញ្ជាក់ថានៅពេលដែលអស់អ្នកចេះដឹងទៅណានៅពេលដែល hatta idha lam yabqa aliman ittakhadha an-nas ru'usan juhalan fasu'ilu fa'aftaw bighayri ilm fadallu wa adallu ចឹងហាឌីសនេះនប៊ីបានបញ្ជាក់ថារហូតដល់តែអត់មានអ្នកចេះណាអត់មានអ្នកចេះមែនណាយ៉ាងនេះអត់មានអ្នកអលឹមណាដូច្នេះមនុស្សលោកចាប់ផ្ដើមយកអ្នកដែលអវិជ្ជាណាមកធ្វើការកាត់ឧបកម្មដឹកនាំដោយធ្វើការដឹកនាំហើយគេសູ້ឧបកម្មហើយក៏កាត់ឧបកម្មដោយឌីរ៉ៃរ៉ៃលដោយគ្មានចំណេះដឹងណាហើយជាលទ្ធផលធ្វើឲ្យវងវែងណាហើយនាំឲ្យមនុស្សវងវែងដោយសារគាត់កាត់ឧបកម្មដោយគ្មានចំណេះដឹងអំពីកូរ៉ាននិងសុណាហរបស់នប៊ីយើងសល្លោះអាឡៃហ៊ីវ៉ាសាឡាំយ៉ាចឹងនេះគឺយ៉ាចឹងបើយើងក៏លើកទៅមើលបញ្ហាទាំងអស់នេះវាកើតឡើងណាសៀកូបនិងសៀអាប់ដុលឡោះយ៉ាវាកើតឡើងយ៉ាពិតមកយ៉ាចឹងអ្វីដែលរ៉ាស៊ូលឡោះសល្លោះអាឡៃហ៊ីវ៉ាសាឡាំបញ្ជាក់កន្លែងនេះគឺយើងឃើញវ៉ាហរវ៉ាហ្វាហរុលជាហ្លពាក្យបាជាគឺរៀលរិចរៀលដាឡើងណាវ៉ាកសរតូអលកតលនៅក្នុងនោះដែរគឺការបង្ហូរឈាមការកាប់សម្លាប់វាទៅជារឿងធម្មតាវាកើនឡើងហើយបើយើងស្ដាប់អំពីព័ត៌មានប្រចាំថ្ងៃឬក៏ពេលព្រឹកក៏ដោយឬក៏ពិភពលោកក៏ដោយគឺគ្មានអ្វីក្រៅតែពីការកាប់សម្លាប់និងបង្ហូរឈាមអញ្ចឹងទាំងអស់នេះវ៉ាអមតលហ្វីតានហើយភាពវឹកវរណារញ៉េរញ៉ៃកើតឡើងនៅក្នុងពិភពលោកដូចយើងបានដឹងនៅក្នុងព័ត៌មានទាំងអស់ចឹងសម្រាប់អ្នកមុមីននៅពេលដែលយើងឮរឿងរ៉ាវទាំងអស់នេះគឺយើងយះអតិបរយកទៅជាមេរៀនថាវាគឺជាសញ្ញាអាឡាម៉ាត់ដែលថ្ងៃគីយ៉ាម៉ាត់យ៉ានឹងជិតមកដល់ណាជាកុកយ៉ាណាយ៉ាយ៉ាយ៉ាអើវ៉ាបើយើងនិយាយគឺច្រើនយ៉ាកសរតុលកតលការកាប់សម្លាប់ណាកសង្គ្រាមកើតឡើងបលាអមរតជំងឺផ្សេងផ្សេងនឹងកើតឡើងណាចឹងហើយបាននៅពេលដែលសាហបាត់បានសួរនប៊ីសល្លាឡោះអាឡៃហ៊ីវ៉ាសាឡាំណាអំពីបលាទាំងអស់នោះនឹងកើតឡើងនប៊ីបានឆ្លើយថាណាមគេបានសួរនប៊ីថាអ៊ីបនុមស្អូដហាឌីសដែលបានសួរនប៊ីថាយារ៉ាស៊ូលឡោះតើអល់ឡោះស៊ុបហានាហ៊ូវ៉ាឡាដាក់បលាមកចំពោះយើងដែរឬទេបើដរាបណាមានអ្នកសាលេះណាមានអ្នកធ្វើល្អមានអ្នកសាងអំពើល្អស្ថិតនៅជាមួយពួកយើងណាអណាស់លកវ៉ាហ្វីណាសាលីហ៊ូនណាណៃប៊ីថាណាមបាទវានឹងកើតឡើងណានៅពេលណាអ៊ីដាកាសរលខបាសនៅពេលដែលប្រកាអក្រក់ប្រកាម៉ាក់ស៊ីតណាអំពើហៅថាវិនិះណាដោយសាសនាដៃមនុស្សលោកជាច្រើនកើតឡើងឬក៏អំពើម៉ាក់ស៊ីតដែលវាកើតវាច្រើនឡើងណាសូម្បីតែអ្នកសល់ឯអ្នកដែលសាងអំពើល្អនៅក្នុងចំណោមពួកអ្នកក៏ដោយក៏អល់ឡោះស៊ុបហានាហូតឡាទម្លាក់បលាទាំងអស់នោះមកលើសហគមន៍ដែរណាដូចជាជំងឺដូចជាការកើតសង្គ្រាមណាឬក៏ការបលាផ្សេងផ្សេងដែលបានកើតឡើងយ៉ាអញ្ចឹងនេះគឺជាចំណុចមួយដែលយើងឃើញហើយថាវាកើតឡើងវាកើតឡើងយ៉ាងពិតប្រាកដមែនយ៉ាសូម្បីតែនៅក្នុងសហគមន៍នីមួយៗគឺមានអ្នកចេះដឹងសាលេះណាក៏ប៉ុន្តែបើសិនជាអ្នកសាលេះអ្នកដែលសាងអំពើល្អនោះគាត់អត់បាន
រស់រាន់នៅក្នុងការកែលម្អឬក៏ដាស់រំលឹកគ្នាឬក៏ប្រើគ្នាឲ្យធ្វើល្អឬហាមឃាត់អំពីប្រការអាក្រក់នោះអ្នកសាលេះក៏ដោយក៏ត្រូវទទួលបាលាដែលអល់ឡោះស៊ុបហានាវតាឡាទម្លាក់មកលើអ្នកដែលធ្វើអាក្រក់ដូច្នោះដែរដូច្នេះនៅក្នុងសហគមន៍នីមួយៗយើងត្រូវតែគេហៅថាមានអ្នកមុស្លីហណាអ្នកដែលចេះកែលម្អគ្នានៅពេលដែលឃើញប្រការអាក្រក់កើតឡើងប្រើគ្នាធ្វើល្អដោយហិកម៉ាត់និងហាមឃាត់អំពីប្រការអាក្រក់ដោយហិកម៉ាត់ដោយសតិវិធីយ៉ាដោយយុទ្ធសាស្ត្រល្អល្អយ៉ាអញ្ចឹងនេះគឺជាសញ្ញាជាច្រើនដែលមួយចំនួនដែលរ៉ាស៊ូលុលឡោះសល្លោះអាឡៃសាឡាំបានបញ្ជាក់ក្នុងហាឌីសយ៉ារបស់អានាស់ប៊ីនម៉ាលិករ៉ាឌីយ៉ាឡោះអានហូដែលបានរៀបការអំពីអ៊ីម៉ាមប៊ូខារីយ៉ាអញ្ចឹងទូយ៉ាកូបអ៊ីនសាអល់ឡោះអានេះដើម្បីដែលរួមចំណែកបន្ថែមឬក៏ដូចជាការរំលឹកតកតងទៅនឹងចំណុចមួយចំនួនតកតងទៅនឹងការដកយកចំណេះដឹងអំពីខ្ញុំរបស់អល់ឡោះស៊ូបហានាហូវតាអាឡាយ៉ាហើយអ្វីដែលទូយ៉ាកូបបានលើកឡើងបាញ់វិញគឺតកតងនឹងការដីស្រូបហើយនឹងអល់ឡោះស៊ូបហានាទម្លាក់រុំថ្មពីលើមេឃឬក៏យ៉ាអល់ម៉ាស្ខាអលម៉ាស់ខនេះការបដូររូបភាពមនុស្សទៅជាសត្វឬក៏ទៅជាអវ័យផ្សេងឲ្យអាក្រក់ជាងមុននោះជាងទាំងអស់នេះវានឹងកើតឡើងហើយដើម្បីឲ្យពួកគេវិលត្រឡប់ទៅរកអល់ឡោះស៊ុបហានាហូវតាឡាវិញយ៉ាហើយវានឹងកើតឡើងនៅពេលដែលប្រការម៉ាក់ស៊ីតវាកាន់តែកើតឡើងយ៉ាហើយបើយើងក៏លើកទៅមើលប្រការម៉ាក់ស៊ីតនៅក្នុងសម័យបច្ចុប្បន្នគឺគ្រប់ទិសទីហើយសុខសាយមិនថាប្រការនោះជាប្រការម៉ាក់ស៊ីតប្រភេទណាគឺតែងតែវាខ្លាយទៅជាប្រការដែលជំហរណាឧទាហរណ៍ថាទូនយកបានលើកឡើងមិញថាការអ៊ីសាស្រាណាអ្នកអ៊ីស្លាមក៏មិនថាអ្នកអ៊ីស្លាមមានអ្នកខ្លះគាត់ភាសាស្រាដោយការលួចលាក់ឥឡូវជំហរក៏មានគេគ្រប់ណាហ្នឹងវាបញ្ហាជំហរបាទស្ត្រីអ៊ីស្លាមស្លៀកពាក់មិនបានត្រឹមត្រូវណាយ៉ាងនេះអារីយ៉ាតមានន័យថាមិនបានតាមលក្ខណៈអ្វីដែលអ៊ីស្លាមបានប្រើមានន័យថាច្រើនមែនតើយ៉ាអញ្ចឹងប្រការទាំងអស់នេះវាបានកើតឡើងហើយវាកំពុងតែកើតឡើងហើយវាគឺជាសញ្ញាមួយនៅក្នុងចំណោមសញ្ញាទាំង lain ដែលនៅពីយើងសល្លោះអាលីសលថាវានឹងកើតឡើងមកចំពោះហាឌីហិលអ៊ុមម៉ាវានឹងកើតឡើងមកលើឧម្មាត់របស់គាត់ឧម្មាត់ចុងក្រោយនេះយ៉ាអញ្ចឹងយើងទាំងអស់គ្នាបានដឹងបានលើកឲ្យថាសញ្ញាទាំងអស់នេះហើយវាបង្ហាញថាថ្ងៃគីយ៉ាម៉ាត់នឹងជិតមកដល់ដូច្នេះចូលឲ្យយើងទាំងអស់គ្នាមានការអ៊ីស្ទីដាតត្រៀមលក្ខណៈនិងខិតខំធ្វើអាម៉ាល់សម្រាប់ថ្ងៃនោះដើម្បីយើងទៅជួបអល់ឡោះស៊ុបហានាហូវតាអាឡាដល់យើងមិនដល់យើងដែលសប្បាយរីករាយយ៉ាដល់អល់ឡោះស៊ុបហានាហូវតាអាឡាបានប្រាប់ហើយថាថ្ងៃគីយ៉ាម៉ាត់ជិតមកដល់ហើយក៏ប៉ុន្តែមនុស្សលោកស្ថិតនៅក្នុងភាពប្រងើយកន្តើយដោយមិនបានយកចិត្តទុកដាក់នៅលើបញ្ហាទាំងអស់នេះយ៉ាអញ្ចឹងស្ប្រាលិនលិនសូមពីដេសលីក៏ខើចណាស់ហើយដែរលោកសង្ឃឹមថាអងអងបងប្អូនមូស្លីមទាំងមូស្លីមទាំងអស់ទទួលបាននៅការបកស្រាយរបស់ទូទួលរបស់យើងនិងយកធ្វើជាមេរៀនសម្រាប់យើងទាំងអស់គ្នា
នៅក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់យើងហើយសូមអរគុណអល់ឡោះ Subhanahu wa ta'ala ឲ្យយើងទាំងអស់គ្នាខ្លាចទៅជាខ្ញុំរបស់អល់ឡោះ Subhanahu wa ta'ala ដែលមានការត្រៀមលក្ខណៈសម្រាប់ថ្ងៃគីយ៉ាម៉ាត់យ៉ាអាមីនយ៉ាយ៉ាអាមីនយ៉ាដូច្នេះសបើកលេចទៅមើលពេលវេលារបស់យើងគឺជិតដល់ទីបញ្ចប់ហើយតូនតូនតូនយ៉ាកូបនិងតូនអាប់ដុលឡោះដូច្នេះតើតូនតូនរបស់យើងទាំងពីរមានអ្វីមុននឹងបញ្ចប់ឬក៏មុននឹងយើងចូលទៅដល់កម្មវិធីឆ្លើយសំណួរមួយចំនួនរបស់អ្នកតាមដានរបស់យើងនោះសូមគោរពអញ្ជើញតូនយ៉ាកូបនិងតូនអាប់ដុលឡោះយ៉ាមើលអត់មានឃើញសំណួរអត់មានអត់ទេដល់មើលអត់ឃើញទួនមើលមានខមមិនដែរអត់ទេទួនទួនយ៉ាកូបយ៉ាតែអាឡ់ហាំឌុលឡាហ្នឹងចង់ចូលរួមតែនៅពេលដែលពេលនេះគឺអាចថាចង់អ្វីដែលពួកយើងទាំងអស់គ្នាវាគ្មានលើកឡើងនេះគឺសញ្ញាបញ្ជាក់នៃថ្ងៃអាគិរ័តតូចតូចអញ្ចឹងបើសិនបើមានឱកាសលើកក្រោយគឺយើងនឹងលើកយកសញ្ញាធំធំនៃថ្ងៃអាគិរ័តយ៉ាយ៉ាបីបោះស្រាយបានច្បាស់លាស់យ៉ាយើងបន្តដដែលនឹងបន្តច្បាស់ឲ្យចប់សាច់រឿងរបស់យើងតែម្ដងអញ្ចឹងណានេះជាអ្វីដែលចង់ចូលរួមជាមួយតួនាទីរបស់យើងពេលនេះនៅពេលនេះណាយ៉ាអល់ឡោះសូមអរគុណអ៊ីនឆាអល់ឡោះអ៊ីនឆាអល់ឡោះយ៉ាតួនាទីអ៊ីនឆាអល់ឡោះសូមជ័យតួនាទីយ៉ាកូបبسم الله والحمد لله والصلاة والسلام على رسول الله ما بعد អញ្ចឹងឡានក៏ចង់ចូលរួមបន្តិចបន្តួចផងដែរពាក់ព័ន្ធទៅនឹងអ្វីដែលឡានបានលើកឡើងមុននេះបន្តិចហ្នឹងគឺពាក់ព័ន្ធទៅនឹងសន្តិកម្មអ្នកដែលផឹកស្រាដូចឡានលើកឡើងកាលពីលើកមុនអញ្ចឹងគឺស្រាហារ៉ាមអត់អាចទៅផឹកបានទេប៉ុន្តែមានអ៊ីស្លាមយើងមួយចំនួនក៏ទៅបំពានអ៊ីស្លាមរបស់យើងមួយចំនួនក៏មិនគោរពតាមច្បាប់អ៊ីស្លាមទេថែមទាំងធ្វើប្រកាសទាំងអស់ហ្នឹងដោយបើកចំហទៅទៀតអញ្ចឹងយើងមកស្ដាប់ហាឌីសនាប៊ីសឡឡោហ្វៃសឡាមពាក់ព័ន្ធទៅនឹងទេរណកម្មឬក៏តនកម្មដែលអល់ឡោះតាឡានឹងឲ្យអ្នកផឹកស្រានោះទទួលថ្ងៃក្រោយនៅក្នុងហាឌីសនាប៊ីសឡឡោហ្វៃអាឡៃហ៊ីវ៉ាសឡាមបង្ហាញប្រាប់អ៊ីនណាអាឡឡោហ៊ីអាដានលីម៉ាន់ឆារីបលមូស្គីរអាយូស្គីហ៊ីឡោមីនតៃណាទីលខបាកីលាយារ៉ាសូលឡោហ្វាម៉ាតៃណាទីលខបាលកាលអ៊ីរកុលអាហ្លីណារនៅក្នុងហាឌីសរវ៉ាហ៊ូមូស្លីមnabi sallallahu alayhi wa sallam yang prasah tha inna ala allah ahdan patna allah taala ning sanya tha liman sharibal muskir samrap ne dai phak kreung srawang ya ba to bai che kat pdo chmuah ka dai puan da khla kat kat phak sra hai pan kat pdo chmuah kat tha chmuah ni kat tha chmuah no kat ha chmuah phseing pi sra na ba tam pat vi sra ta dai កាត់ផឹកស្រាហ្នឹងឯងលីម៉ានឆារីបលមូស្គីរចំពោះអ្នកដែលផឹកស្រាផឹកគ្រឿងស្រវឹងហ្នឹងអល់ឡោះតាឡាសន្យានេះណាអាយូស្គីហ៊ីឡាមានទីណទីលខបអល់ឡោះតាឡានឹងឲ្យម្នាក់នឹងផឹកអំពីទីណទីលខបណាថ្ងៃគីយ៉ាម៉ាត់ឯណានេះអល់ឡោះតាឡាសន្យាហើយនប៊ីស្លាមប្រាប់យើងតាំងពីលើដុនយ៉ានេះទៅម្លេះកៃលវ៉ាម៉ាទីណទីលខបគេបានសួរនប៊ីសល្លាឡាមថាតើទីណទីលខបនឹងជាអ្វីពោពួកគេអត់ដឹងសួរនប៊ីសល្លឡោះសម្រាប់ភ្លៀនដូចឡានលើកាលពីលើកមុនអញ្ចឹងនប៊ីមហាម៉ាត់អត់បាត់សំណួរទេ
ពេលណាដែលគេសួរគាត់ឆ្លើយណាគាត់ដឹងគាត់ឆ្លើយពេលណាដែលគេសួរគាត់ហើយគាត់មិនបានដឹងទេគឺគាត់ឆ្លើយប្រាប់តែគាត់អត់ដឹងទេវាមានច្រើនកន្លែងមែនទេដែលនប៊ីសុលឡាហ៍សាឡាមគាត់មិនបានឆ្លើយតបទៅនឹងអ្នកសួរអញ្ចឹងកន្លែងនេះគេសួរនប៊ីសុលឡាហ៍គាត់ដឹងនប៊ីគាត់ដឹងគាត់នឹងប្រាប់ចំពោះអ្នកដែលសួរគាត់ហ្នឹងទីលាម៉ាទីណាទូលខាបលគេសួរនប៊ីថាយ៉ារ៉ាស៊ូលឡោះទីណាទូលខាបលជាស្អីគេកាលអ៊ីរកូអាហ្លិនណារនប៊ីកថានឹងគឺទឹកខ្ទុះទឹកញើសទឹកឈាមរបស់អ្នកអាហ្លិណារកាអានឹងគឺជាតាការតបស្នងរបស់អល់ឡាហ៍តាឡាចំពោះអ្នកដែលផឹកស្រាណាថ្ងៃក្រោយទៅឲ្យផឹកទឹកហ្នឹងផឹកទឹកខ្ទុះទឹកឈាមអាហ្លិណារកាចាញ់ពីអាហ្លិណារកាមកអានឹងហើយគឺសម្រាប់អ្នកដែលផឹកស្រាហ្នឹងឲ្យផឹកអាហ្នឹងស្រាវាឲ្យមានប្រយោជន៍ទេអ្នកចូលសំសកត់ធ្ងន់កន្លែងនេះបន្តិចណាប្រសិនណាបបប៉ះពាល់ដល់អារម្មណ៍បងប្អូនទាំងសំទុះព្រោះស្រាហារ៉ាមពួកយើងត្រឹងជាបានដឹងអ៊ីស្លាមយើងមួយចំនួនស្រីស្រីផឹកស្រាដែរមនុស្សស្រីគាត់ផឹកស្រាគាត់បោះទៀតឲ្យគេឃើញថាគាត់នឹងមានអានឹងដាក់នៅមុខអានឹងគឺធ្ងន់មែនទែនទី1គាត់ឌូសើនឹងអឡោះតឡាយទី2គាត់បង្ហាញអានឹងដល់គេទៀតគេយកគេធ្វើតាមគាត់នឹងគាត់ដូចសារទទួលពីអ្នកដឹងសម្រាប់ពីដើមឡើយគឺសួរណាប៊ីសរសគឺសួរណាប៊ីសរសណាំពីប៉ុណ្ណរឿងស្រាយេសអាលូណកអានលខំរីវលមៃសិរពួកគេសួរអ្នកអមហាម៉ាត់អំពីស្រាហើយនឹងប៊ីល្បែងស៊ីសងណាគុលហ្វីហ៊ីម៉ាអ៊ីស្មុនកាប៊ីរចូលអ្នកនិយាយប្រាប់គេទៅអមហាម៉ាត់ស្រាហើយនឹងប៊ីហ្នឹងគឺដូចសារធំណាដូចសារធំមែនទេបាក់កាលហ្នឹងអត់តាន់ហារ៉ាមស្រាទេស្រានឹងអាចផឹកបានអាកាលហ្នឹងសម័យនប៊ីសុលឡាហ៍អត់តាន់អត់តាន់ដាក់ហារ៉ាមស្រាទេដល់ពេលក្រោយមកទៀតអល់ឡោះតាដាក់ហារ៉ាមស្រាស្រាត្រូវបានហារ៉ាមដល់ថ្ងៃគីយ៉ាម៉ាអត់មានពេលហាឡាលទេបើទោះបីជាអ្នកអ៊ីស្លាមយើងមួយចំនួនណាអាខីរ៉ាហ្សាម៉ានេះថាស្រាហាឡាលក៏ដោយពួកអ៊ីស្លាមមួយចំនួនក៏ថាអញ្ចឹងស្រាហាឡាលឡាតេសតាហ៊ឡាយេសតាហ៊ឡានតាអ៊ីហ្វាទុមមីនអ៊ុមមាទីអលខំរនប៊ីក៏ថាអ៊ុមម៉ាត់របស់ខ្ញុំមួយចំនួននឹងនិយាយថាស្រាហាឡាលអានឹងអាខិរសម្បានឹងមានអ្នកខ្លះនិយាយចឹងប៉ុន្តែនៅពេលណាដល់អល់អត់ឡាដាក់ហារ៉ាមមកគឺស្រាត្រូវបានហារ៉ាមដល់ថ្ងៃគីយ៉ាម៉ាហើយដល់ពេលក្រោយមកទៀតអល់ឡោះស៊ុបហានាហ៊ូវ៉តាឡាបានដាក់ហារ៉ាមបានដាក់ហារ៉ាមបណ្ដោយនៅក្នុងអាយកូរ៉ានអល់ឡោះតាឡាបានប្រាប់អាយូគីអាបៃនគុមុលអាដាវតវលបកដោអ្វីលខំរវលមៃសិរវីសុដគុមعن الصلاة عن ذكر الله وعن الصلاة فهل أنتم منتهون إنما يريد الشيطان أن يوقع بينكم العداوة والبغضاء في الخمر والميسر آيات نغا آيات نغا الله تعالى بچا ما គឺបង្ហាញថាស្រាគឺ حرام រហូតដល់ថ្ងៃគេអាម៉ាត់ហើយស្រាហ្នឹងគេវាធ្វើឲ្យមានចំនួននឹងគ្នាសេតានចូលចិត្តបំផុតរឿងស្រាហើយស្រាហ្នឹងគឺជាប្រភពនៃអំពើអាក្រក់ស្រាហ្នឹងអត់ហ៊ានស៊ីណាទេអត់ហ៊ានជេរប្រមាថអ្នកដទៃទេអត់ហ៊ានធ្វើបកាក្រក់ទេប៉ុន្តែនៅពេលណាអានឹងចូលវាទៅជាបដូរនិស័យវិញហើយមនុស្សស្លូតទៅជាកាចវិញហើយមនុស្សអត់ដែលជេរគេចេះជេរគេហើយមនុស្សមិនដែលប្រមាថគេតតោះសោះចេះប្រមាថអ្នកដទៃណាអានឹងគឺវាបដូរចរិតមនុស្សពីស្លូតទៅកាចពីមិនហ៊ានទៅជាហ៊ានធ្វើបកាក្រក់អលខំរូអុមុលខបាអ៊ីសនៅពេលកថាអញ្ចឹងសល្លល្លោហ៍អាឡៃហ៊ីវ៉ាសល្លាម
ស្រាគឺជាប្រភពនៃអំពើអាក្រក់ពេលណាដែលគាត់ផឹកអាហ្នឹងទៅវាបាត់អាការៈគាត់ណាគាត់មិនអាចគ្រប់គ្រងអារម្មណ៍របស់គាត់បានទេគាត់ធ្វើអ្វីតាមដែលគាត់ចង់ពួកអ៊ីប្លីសចូលចិត្តអាហ្នឹងអ៊ីប្លីសជំរុញឲ្យផឹកស្រាអញ្ចឹងអត់ដល់ពេលអ៊ីស្លាមយើងមួយចំនួននេះគាត់ផឹកស្រាទៅតាមអ្វីដែលអាហ្នឹងវារុញយូរលទ្ធផលចុងក្រោយគឺអត់ល្អទេណាហើយប្រសិនណាបើគាត់ស្លាប់ដោយសារតែគាត់ញៀនស្រាគាត់ស្លាប់ហើយគាត់ញៀនស្រាគាត់ផឹកស្រារហូតដល់ស្លាប់ណាតាប៊ូឡាំងណាអាហ្នឹងអត់បានចូលសុគតអត់បានចូលសុគតទេនាវីសាសនាប្រាប់អញ្ចឹងទៅឯកបយាយអញ្ចឹងសូមបញ្ចប់ទេណាពេលណាដែលផឹកស្រាហើយស្លាប់អត់បានតើបាត់សូមទៅពីអឡតឡាអឡតឡានឹងធ្វើទរណកម្មគាត់នៅថ្ងៃគីយ៉ាម៉ាត់ឯណាអញ្ចឹងអ្វីដែលនៅចូលរួមនៅពេលនេះមានតែប៉ុណ្្នេះហើយអ៊ីនសាអល់ឡោះទូរ៉ាប៊ូបាការរៀងយាអរគុណអរគុណយាតិចណាអ៊ីនសាអល់ឡោះអញ្ចឹងសាឡឡោះអាឡានាប៊ីណាមូហាំម៉ាត់អរគុណច្រើនទូយកោបយាយាម៉ាសាអល់ឡោះយាអ្វីដែលទូយកោបបានលើកឡើងសូមអរគុណសូមអធិស្ឋានដោយសារមានសំណួរមួយទូយកោបគាត់សូមឲ្យទូនរបស់យើងជួយបកស្រាយដល់អ្វីដែលទូនអាប់ឌុលឡោះបានលើកឡើងមកតាក់ទងទៅនឹងហុកគំតុបតែងមស្ជិតនោះតើហុកគំវាយ៉ាងម៉េចដែរទូនឡោះបើសិនជាមានការលក្ខណៈតុបតែងមស្ជិតលើសពីតម្រូវការណាអញ្ចឹងអ្វីដែលគាត់សួរគឺតើហុកគំតុបតែងមស្ជិតនឹងយ៉ាងម៉េចដែរទូនអាប់ឌុលឡោះជួយបកស្រាយតិចមកអឺ الحمد لله رب العالمين والصلاة والسلام على نبينا محمد وعلى آله وصحبه أجمعين ចឹងសំណួរគាត់បានសួរថាតើការតុបតែងមិនចិត្តនឹងគុំវាយ៉ាងដូចនេះដែរអញ្ចឹងក្នុងការហាមនោះមានថាការហាមដែលតុបតែងខ្លាំងពេកជ្រុលពេកវានាំឲ្យចូលក្នុងការខ្ជិលខ្ជួយទ្រព្យសម្បត្តិនឹងគឺត្រូវបានហាមឃាត់ក៏ប៉ុន្តែដូចបានបញ្ជាក់ប្រាប់ដើមអញ្ចឹងតើតើនឹងសញ្ញានៃអាក្រក់នេះមិនមែនជារឿងអាក្រក់ទេយ៉ាមិនមែនរឿងទាំងអស់ដែលកើតឡើងវាជាប្រកាសអក្រក់ទេយ៉ាហ្នឹងហើយហ្នឹងប៉ុន្តែវានឹងកើតឡើងប៉ុន្តែវានឹងកើតឡើងហ្នឹងហើយប៉ុន្តែយើងអាចកាក់លំអវាបានមិនឲ្យហួសពីតម្រូវការហ្នឹងណាយ៉ាយ៉ាយ៉ាហ្នឹងអ្វីដែលនឹងចូលរួមបានអញ្ចឹងវាអត់មានបញ្ហាទេក៏ប៉ុន្តែប្រសិនបើជ្រុលហួសដើម្បីក្នុងលក្ខណៈរយៈតកបួតឬចង់ឲ្យគេឃើញថាហ្នឹងគឺវាអត់បាននោះទេអង្គលហោឡាអូហោឡាយ៉ាអរគុណច្រើនតន្ទុលោះយ៉ាសង្ឃឹមថាបងប្រុសដែលបានជួយបន្ថែមទៀតដែរទូនអាចយ៉ាយ៉ាបន្ថែមទៀតបើសិនបើអត់ទូនមានអាចទូនយ៉ាកូបយ៉ាទូនយ៉ាកូបអាចបន្ថែមបានទូនយ៉ាកូបឆាឡែនអត់មានអីទេទូនអ៊ីនសាអល់ឡោះយ៉ាយ៉ាយ៉ាអញ្ចឹងសង្ឃឹមថាបងប្រុសដែលបានសួរតេតងសំណួរខាងលើនេះគឺគាត់ស្ដាប់បានអ៊ីនសាអល់ឡោះយ៉ាយ៉ាសម្រាប់ពេលវេលារបស់យើងក៏មកដល់ទីបញ្ចប់ហើយដែរយ៉ាដូច្នេះលន់សូមអរគុណចំពោះទួនដែលជាវាគ្មិនរបស់យើងទាំងពីរនាក់ហើយនឹងទួនរំលីម៉ាសាអល់ឡោះដែលគាត់បច្ចេកទេសនៅពីខាងក្រោយហើយក៏អរគុណយ៉ាងធំធេងចំពោះបងប្អូនពុកមួយអ៊ីស្លាមរបស់យើងដែលគាត់តែងតែចំណាយពេលវេលារបស់គាត់ដែលមានតម្លៃនៅក្នុងការតាមដានស្ដាប់
នៅការបកស្រាយរបស់ទូទួលរបស់យើងនៅក្នុងកម្មវិធីនិយាយហុគមនេះតាកតងហុគមរបស់អល់ឡោះស៊ុបហានាហូវតាឡាយ៉ាអញ្ចឹងគ្មានអ្វីក្រៅទៅពីសូមទូអាពីអល់ឡោះស៊ុបហានាហូវតាឡាឲ្យយើងទាំងអស់គ្នាទទួលបាននៅការជោគជ័យនិងសុខ mat នៅក្នុងការរស់នៅរបស់យើងហើយសូមអពីអល់ឡោះស៊ុបហានាហូវតាឡាឲ្យយើងទាំងអស់គ្នាបានរួចផុតអំពីបាឡាអត្រាទាំងឡាយដែលអល់ឡោះស៊ុបហានាហូវតាឡាបានទម្លាក់មកលើអ៊ីបាតរបស់ខ្ញុំរបស់គាត់ទៅលើផែនដីនេះអញ្ចឹងទាំងអស់នេះហើយវាគឺជាសញ្ញាអ៊ីដាកាសរលខបាសណាជានៅពេលដែលប្រកាម៉ាក់ស៊ីតប្រកាអក្រក់ដែលបានកាត់ឡើងអល់ឡោះស៊ុបហានាហូវតាឡាតែងតែធ្វើការសាក់លបងទម្លាក់នៅទនកម្មអ៊ូគូបាតនៅក្នុងនៅលើផែនដីនេះនៅក្នុងសហគមន៍តែដូចជាអមរតជំងឺអក្រក់ផ្សេងៗនិងអលហូរូបវលការសង្គ្រាមកើតឡើងការកាប់សម្លាប់វ៉ាអលហ្គាឡាអ្វីអ្វីមានការឡើងថ្លៃនេះថ្លៃណាណាអ្វីរបស់ត្អូនត្អែថ្លៃរបស់ថ្លៃទាំងអស់ទូនយ៉ាកូបណាអឺម្នាក់ម្នាក់ហើយតែចាប់ដើមថ្លៃហ្នឹងអញ្ចឹងទាំងអស់នេះវាគឺជាបាឡាគាត់ទៅមានលុយយ៉ារកលុយមិនសូវបានហើយអ្វីគឺឡើងថ្លៃយ៉ាអញ្ចឹងនេះទាំងអស់នេះគឺជាការបាឡាការសាក់លបងអំពីអល់ឡោះស៊ុបហានាហូវតាឡាដូច្នេះហើយយើងទាំងអស់គ្នាត្រូវតែមានការតោបិតនិងភ្ញាក់ខ្លួននឹងវិលត្រឡប់ទៅរកអល់ឡោះស៊ុបហានាហូវតាឡានឹងឆែកខ្លួនយើងរបស់វិញឆែកមើលទៅលើសហគមន៍របស់យើងតើយើងមានកំហុសអ្វីតើក្នុងខ្លួនលើខ្លួនរបស់យើងក្រុមគ្រួសាររបស់យើងសហគមន៍របស់យើងនៅក្នុងប្រទេសរបស់យើងជាពិសេសគឺខ្លួនរបស់យើងផ្ទាល់ហ្នឹងក៏យើងបានមានការធ្វើប្រហែសនៅប្រការអ្វីខ្លះទៅនឹងបទបញ្ជារបស់អល់ឡោះស៊ុបហានាហូវតាឡាតែបើមិនដូច្នោះទេបាឡាការសាក់លបងតនកម្មទាំងអស់នេះអល់ឡោះស៊ុបហានាតាមិនដកយកទៅវិញទេលុះត្រាតែអ្នកទាំងអស់គ្នាតោបាត់វិលត្រឡប់ទៅរកអល់ឡោះស៊ុបហានាហូវតាឡាណាអញ្ចឹងនេះជាការរំលឹកចុងក្រោយរបស់លិនហើយជាចុងបញ្ចប់ក៏សូមអរគុណសាជាថ្មីនិងសន្យាថាយើងនឹងបានជួបគ្នានៅឱកាសក្រោយទៀតយ៉ានឹងប្រតិតតទៅនឹងប្រធានបទផ្សេងផ្សេងទៀតអ៊ីនសាអល់ឡោះយ៉ាអញ្ចឹងសន្មតថាបញ្ចប់តែប៉ុណ្ណេះទូនយ៉ាកូបនិងទូនអាប់ដុលឡោះអ៊ីនសាអល់ឡោះយ៉ាអរគុណមែនទែនសម្រាប់បងប្អូនទាំងអស់យ៉ាអរគុណបើសិនជាមានការខុសឆ្គងត្រង់ចំណុចណាឬក៏និយាយទៅហួសម៉ោងកំណត់ដែលបានក្នុងការផ្សព្វផ្សាយនោះគឺមានការសូមអធិស្ស្រ័យនិងមាអាហ្វពីសំណាក់បងប្អូនពុទ្ធឥស្លាមរបស់យើងទាំងអស់ជាទីស្រឡាញ់អញ្ចឹងលោកសូមបញ្ចប់ដោយលហ្វសហាដាវបិលាហតូវហ្វីកវលហ៊ីដាយាវស្សឡាមអាឡៃគុំវរ៉ាហ្មាតុលឡាហ៊វបរកាតូسبحانك اللهم وبحمدك اشهد ان لا اله الا انت استغفرك واتوب اليك